បានជួបអនុថែដែលជាអ្នកល្បីល្បាញទាំងក្នុងប្រទេសទាំងក្រៅប្រទេសទាំងលើប្រទេសទាំងក្រមប្រទេសលោកនឹងទេសនាខ្លាំងណាស់ញោមល្បើកទឹកល្បើកដីនៅប្រទេសខ្មែរយើងហ្នឹងវានៅតែប្រទេសក្រៅទេមិនទាន់ទៅល្បើកទឹកល្បើកដីនៅក្រៅនោះទៀតណាឥឡូវនេះលោកអ្នកម្ចាស់ផ្ដើមទៀនប្រធានម្ចាស់ផ្ដើមបន់ណាអនុថែបានប្រពន្ធធ្វើបន់ដង្ហែកម្ពីបត្រៃបេដកនិងអស្នាក្នុងវត្តអង្គជ្រៃដែលស្ថិតនៅក្នុងឃុំសំរោងតងស្រុកសំរោងតងខេត្តកំពង់ស្ពឺសុទ្ធសឹងតែជាអ្នកម្ចាស់ផ្ដើមទៀនប្រធានម្ចាស់ផ្ដើមបន់ហ្នឹងមានឈ្មោះហ្នឹងយ៉ាងសន្ធឹកអនុថែសត្វតែអ្នកជ្រះថ្លានៅក្នុងពុទ្ធសាសនារបស់ព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងអនុថែខ្ញុំបករណាងឿងឆ្ងល់ថាមនុស្សនៅលើពិភពលោកនេះណាដែលយើងអាចសម្គាល់ថាក្នុងទីណាមួយជាអ្នកកាន់ពុទ្ធសាសនាបាននោះតើយើងចំណាំទៅនៅយើងចំណាំនៅត្រង់ណាដែលទៅអនុថែសូមនិសច្ចនីសួរថាម៉េចញោមមនុស្សលើពិភពលោកនឹងចំណាំថាយើងនឹងកាន់ពុទ្ធសាសនាបាននឹងចំណាំត្រង់ណាលើពិភពលោកទាំងមូលនឹងធំណាស់ហើយចំណាំដឹងថាគេកាន់សាសនាអីកាន់ពុទ្ធសាសនាឬក៏មិនពុទ្ធសាសនាចង់ដឹងភូមិណាគេកាន់សាសនាអីសួរអ្នកភូមិនោះទៅដឹងហើយសូមនិមន្តជ្រាបសាធុមិនតន់ជ្រាបទេអនុថែអនុថែឆ្លើយមកឲ្យតែញោមញាតអស់សំណោចដល់តែអស់សំណោចអញ្ចឹងឆ្លើយខុសនោះគាត់សោចអញ្ចឹងអនុថែហ្នឹងហើយឥឡូវខ្ញុំឆ្លើយម្ដងទៀតដែលយើងអាចចំណាំថាអ្នកកាន់ពុទ្ធសាសនាបានតើយើងចំណាំនៅលើអវ័យក្រៅអំពីទៅសួរគាត់នោះអនុថែសូមវិសច្ចនីម្ដងទៀតឃើញយាយខ្លះពាក់តុងសាសនានឹងអាវខ្លះនឹងកសែងណែគេថាគេទៅឥណ្ឌាទៅលង្កាគេចំណាំតនឹងគេក្លែកមើលឃើញតនឹងគេចំណាំថាសាសនាហើយពុទ្ធសាសនានិយាយពីលើកឡើងខ្ញុំកណាមបាញ់មាញ់នឹងវាជ្រុលអង្គុយទៅដូចចង់ហោះចាត់សិតតែខ្ញុំកណាមនឹងប៉ាកែសំដែងធន់លបើកទឹកលបើកដីហើយបើសំដែងលបើកទឹកលបើកដីមកសំដែងទៅនឹងមិនលបើកសាលាគេដែរវាហោះពេកមើលតែខ្ញុំកណាមនឹងខ្ជុះសោណាមីទៅលបើកទឹកលបើកដីហើយសំដែងធន់នឹងអញ្ចឹងដែរសំដែងតែក្នុងប្រទេសទេមិនដែលទៅសំដែងនៅក្រៅប្រទេសទេពីព្រោះក្រៅប្រទេសវាអត់មានមនុស្សនៅមនុស្សគេនៅតែក្នុងប្រទេសបើមិនប្រទេសខ្មែរប្រទេសដទៃទៀតវានៅតែក្នុងប្រទេសអញ្ចឹងដែរហើយបើទៅនៅក្រៅប្រទេសនឹងនៅលើស្អីបើពិភពលោកវិវាសចែកគ្នាអស់រហើយហ្នឹងអញ្ចឹងប្រគុណម្ចាស់ហើយញោមញាតពុទ្ធបរិស័ទដែលគេសម្គាល់ថាកន្លែងណាគេកាន់ពុទ្ធសាសនាគេត្រូវចំណាំទៅលើ5ករណីករណីទី1ពុទ្ធសាសនាឋានទីកន្លែងញាតញោមជីឡានពីភ្នំពេញមកកលែកឃើញកពូលចេតីកលែកឃើញកពូលពហាកលែកឃើញដងតុងអូពុទ្ធសាសនាតាហើយស្អាប់តែកលែកឃើញចងេងចងេងចងាងសញ្ញាលេខខ្វែងអូអានេះកាតូលិកតាស្អាប់តែឃើញស្អីដូចឆ្នាំងដីមកពីកំពង់ឆ្នាំងដាក់ផ្កាប់នោះអូអានឹងមូស្លីមតាអ៊ីស្លាមតាឈឿតាណែអញ្ចឹងសំខាន់បំផុតទី1ពុទ្ធសាសនាឋានគឺទីកលែងកលែងវត្តវារាមគេហៅថាយីអ៊ុនរបស់ស្រុកភូមិញោម
ឯកសាររបស់លោកកែវហងឯកសាររបស់អ្នកស្រីរបស់លោកកែវហងនិងអ្នកស្រីពេជ្រពេជ្រនារីអីពីជំនាន់សង្គមចាស់ជាពិសេសឯកសាររបស់អ្នកស្រីកែវហងនឹងថាវត្តនឹងជាសាស្រុកគេចូលមកដល់ក្នុងភូមិក្នុងស្រុកនឹងគេកលែងមើលវត្តបើថាវត្តនឹងលខិលខៈលោករតកតអានិពីតបោសឹងជាទៀតគ្នាចង់ប្រែខ្លួនម្ដងម្ដងចុះមកប្រែក្រមសិនបានឡើងទៅសឹងម្ដងទៀតអីហ្នឹងអូនអ្នកស្រុកហ្នឹងក៏មិនធូរធារប្រមាណដែរហើយបើចូលមកក្នុងវត្តលោករតទឹកស៊ីអ៊ូឆាន់បានផងអ្នកស្រុកខ្វះតាំងពីទឹកត្រីនោះអញ្ចឹងគេមើលអញ្ចឹងគេថាវត្តជាជាអូនស្រុកភូមិគេជាណាំអាជីវាដងក្តារហ្នឹងទៀតគេលើកអាជីវាដងក្តារឡើងជាងុយជាងុយទៅលើហ្នឹងអាហ្នឹងថាជានិមិត្តរូបតំណាងស្រុកភូមិហ្នឹងលើកជាអូនរបស់ស្រុកហ្នឹងឲ្យឡើងអាហ្នឹងឯកសារបុរាណចូលមកក្នុងភូមិស្រុកហ្នឹងបើថាក្នុងវត្តហ្នឹងឆ្កែគាត់ដូចមកខំជាមួយឆ្កែគាត់នេះឆ្មាគាត់នេះឆ្លោះជាមួយឆ្មាគាត់នោះឲ្យតែក្នុងវត្តហ្នឹងសត្វធាតក្នុងវត្តហ្នឹងមិនត្រូវគ្នាប្រជាជនក្នុងភូមិហ្នឹងមិនសូវជាចោះសំរងគ្នាប្រមាណទេក្នុងភូមិហ្នឹងទៀតបើប្រជាជនក្មេងទូទូអ្នកស្រុកហ្នឹងចូលចិត្តលេងវាយលេងបាញ់គ្នាលេងវាយគ្នាចុះឡើងហ្នឹងអាហ្នឹងអ្នកស្រុកហ្នឹងបែបរៀងកាចមិនតែចេះតាំងតែបើកូនក្មេងចូលចិត្តលេងបាយលុកបាយលោដាំស្លោព្រីដួសជូនភ្ញៀវអាហ្នឹងចូលមកអ្នកស្រុកហ្នឹងងាយអត់បាយទេបើមិនជឿមកថ្ងៃដាលៀនទៅបើអត់កោតអញ្ចឹងគេចំណាំអញ្ចឹងអញ្ចឹងទី1ពុទ្ធសាសនាឋានហើយទី2ពុទ្ធសាសនាបុគ្គលគេចំណាំមនុស្សគេថាពៀនីហ្នឹងជាសញ្ញាអ្នកចូលវត្តស្លៀកសហ្នឹងជាសញ្ញាអ្នកចូលវត្តវាអាងអញ្ចឹងណាអ្នកធ្វើសិលធ្វើទានអាងវត្តអាងវារាមដូចគេថាប្រសងពឹងវិន័យសัตว์ភពត្រៃពឹងធរណីសេនាពឹងរិទ្ធីឯអ្នកជីពិតពឹងវត្តឯមូលវាពឹងទៅលើកលឹងរីឯត្រង់នឹងវាពឹងទៅលើបតតចរិយាពឹងសម្ពុតរីឯបរិសុទ្ធពិតពឹងសិលសត្វខ្មាតនឹងវាពឹងសត្វរុយអាសាច់សត្វស្អុយនឹងវាពឹងលើអំបិលមង្គលការពឹងលើប្រពលឯអ្នកកាន់សិលពិតពឹងទានញាតញោមស្លៀកសពៀននានឹងជាសញ្ញាអ្នកចូលវត្តអត់សម្ពុតនឹងជាសញ្ញានៃអាចែលហ៎អញ្ចឹងគេកលែកឃើញមនុស្សចេះសាពះចេះស្លៀកសពាក់សមានការកោសក់ឃើញប្រសងឃើញដូនជីឃើញតាជីអានឹងគេចំណាំមនុស្សនឹងអ្នកកាន់ពុទ្ធសាសនាហើយរួមនឹងសម័យបច្ចុប្បន្នរបស់គេនឹងមានតុងមានសញ្ញាអីផងនោះអានឹងវារឹតតែជាការចំណាំមួយដែរនេះទី2ឯចំណែកទី3គេចំណាំទៅលើសាសនវិធីមានវិធីផ្សេងផ្សេងមានបនមៀកកបោជាមានវិសាកបោជាមានចូលឆ្នាំភ្ជុំបិណ្ឌបនកឋិនបនផ្កាបនវេបនដាកោជប់បួននៀកមៀកកបោជាវសាកបោជាបនដាភូមិបនដាលៀនរងមានឧបោសថមានបនឆ្លងផ្សេងផ្សេងអញ្ចឹងទៅអានឹងជាកម្មវិធីនឹងពួកបរទេសជាណាំតែជាមោះស្រួចស្រួចស្ពាយកាមេរ៉ាចូលចិត្តចូលមកថតណាស់ឲ្យតែឃើញយើងធ្វើបននឹងគេជាណាំគេថាអូអានឹងពុទ្ធសាសនាតាពុទ្ធសាសនាគេធ្វើអញ្ចឹងបានអ្នកទៅអាមេរិកទៅបារាំងទៅនៅអូស្ត្រាលីអីគេចំណាំថាពុទ្ធសាសនាដោយសាតនាដោយសារយើងមានធ្វើបុណ្យមានរសាសិលអញ្ចឹងគេកលែកទៅឃើញរោងបុណ្យដាក់ទៅផ្ទះគេណានុបទានបុណ្យកតញ្ញូនឹងហើយគេហៅថាអ្នកកាន់ពុទ្ធសាសនាអញ្ចឹងទី3ហ្នឹងចំណាំទៅលើបុគ្គវិធីពុទ្ធសាសនាវិធីអូចំណាំទី4ចំណាំទៅលើពុទ្ធសាសនាវត្ថុ
ុទ្ធសាសនវត្ថុនឹងគឺមានវត្ថុជាគ្រឿងសម្អាងដូចជាពុទ្ធរូបដូចជាពោធិព្រឹកដូចជាកម្ពីបត្រៃបៃដកណែគេចំណាំទៅលើមានវត្ថុជាគ្រឿងសម្អាងពុទ្ធសាសនាដូចជាចែកដីដូចជាព្រះសារីរិកធាតុឯចំណែកខាងទី5គេចំណាំទៅលើពុទ្ធសាសនាបដិបត្តិមានការបដិបត្តិមានការគោរពវិន័យត្រឹមត្រូវតាមច្បាប់ទម្លាប់យាយតាមានវិន័យយាយតាប្រសងមានវិន័យប្រសងគេថាតម្លៃរបស់សាសនានៅតែណាទៅឆែកមើលតាមទីផ្សារអត់មានទេតម្លៃរបស់ពុទ្ធសាសនាហ្នឹងគឺស្ថិតនៅលើការគោរពបដិបត្តិអញ្ចឹងគេចំណាំ5កន្លែងហ្នឹងខ្ញុំកណាដឹងបានប៉ុណ្ណឹងឯងចង់ដឹងឲ្យលើសហ្នឹងទៅសួរអាចារ្យនៅខាងក្រោមសូមនិមន្តសាធុបញ្ញានុភាវេនៈដោយអនុភាពនៃប្រាជ្ញារបស់អនុថែបានឆ្លើយមកស្ដាប់បានហើយញោមដែលយើងអាចចំណាំពុទ្ធសាសនាអាស្រ័យដោយសារហេតុទាំង5យ៉ាងដោយអនុថែបានសម្ដែងចឹងមានពុទ្ធសាសនដ្ឋាននោះ1ពុទ្ធសាសនបុគ្គលនោះ1ពុទ្ធសាសនវិធី1ពុទ្ធសាសនវត្ថុ1ហើយនៅពុទ្ធសាសនបដិបត្តិ1ទាំង5នេះដែលយើងអាចចំណាំអ្នកកាន់ពុទ្ធសាសនាខ្ញុំបកករណាស្ដាប់បានប៉ុន្តែនៅតែមានការងឿងឆ្ងល់ទៀតអនុថែហើយចុះពុទ្ធសាសនាបើយើងនិយាយឲ្យចំតើនៅត្រង់តាណាដែរអនុថែសូមវិសាជនីមិនបាច់និយាយឲ្យវាទេនិយាយឲ្យចំចំមកពុទ្ធសាសនាបើនិយាយឲ្យចំនៅត្រង់តាណឹងឯងសូមនិមន្តជ្រាបសាធុនៅត្រង់តាណឹងត្រង់ណឹងត្រត្រណឹងនឹងតាណាអនុថែអាចអង្គុយនៅកន្លែងណាកន្លែងដែលយើងកំពុងទៅអង្គុយនៅក្នុងសាលាឆាន់សាលានៅក្នុងវត្តតនឹងហើយពុទ្ធសាសនាសូមនិមន្តជ្រាបសាធុមិនតន់ជ្រាបទេអនុថែបើសិនជាចំណាំនៅត្រង់តនឹងក្នុងសាលាហ្នឹងឲ្យចុះអ្នកខ្លះចេញក្រៅវត្តទៅនៅតាមភូមិអីតនឹងមែនពុទ្ធសាសនាឬក៏យ៉ាងម៉េចអនុថែមើលបញ្ជាក់ត្រង់ចំណុចហ្នឹងបន្តិចទៀតទៅមើលសូមរតនីថាចំណាំតនេះទៅចុះបើថាតនឹងមិនជ្រាបទេពុទ្ធសាសនានឹងចំណាំនៅត្រង់តណាបើនិយាយឲ្យចំកុំឲ្យវាចមានន័យថាពុទ្ធៈនឹងអ្នកត្រាស់ដឹងសាសនៈនឹងព្រានប្រដៅពាក្យព្រានប្រដៅរបស់អ្នកត្រាស់ដឹងពាក្យព្រានប្រដៅនឹងគឺធម៌នឹងគឺសរសេរទុកនៅក្នុងបត្រៃបៃដកអញ្ចឹងពុទ្ធសាសនាគឺជាពាក្យព្រានប្រដៅរបស់ព្រះពុទ្ធរួចពាក្យព្រានប្រដៅនឹងនៅឯណានៅក្នុងបត្រៃបៃដកអញ្ចឹងពុទ្ធសាសនាដែលចំជាងគេគឺនៅក្នុងបត្រៃបៃដកសូមនិមន្តជ្រាបសាធុឲ្យចំមែនតែនទៅមិនវាចគឺនៅក្នុងបត្រៃបៃដកដែលអ្នកម្ចាស់ផ្ដើមបនបានធ្វើបននឹងអញ្ចឹងអនុថែហើយចុះនៅក្នុងបត្រៃបេដកហ្នឹងគឺជាចំក្នុងពុទ្ធសាសនាហើយចុះនៅក្នុងបត្រៃបេដកហ្នឹងមានអីខ្លះទៅអនុថែសូមវិសាជនីប្រហែលមិនដាល់បើកមើលទេបានអត់ដឹងដល់ទៅសួរក្នុងបត្រៃបេដកហ្នឹងមានស្អីខ្លះអញ្ចឹងយ៉ាប់ហើយមើលឈ្មោះអ្នកម្ចាស់បុណ្យនឹងឲ្យច្បាស់ទៅតាក់តងគាត់សុំមកក្បាលយកទៅព្រោះឲ្យដឹងថាក្នុងបត្រៃបៃដកនឹងមានស្អីខ្លះក្នុងបត្រៃបៃដកនឹងមានធររបស់ព្រះអង្គគេចែកជា3ក្រុមអាក្រុមសភៅរៀងសសនឹងគេហៅវិន័យបៃដកសរៀងលឿង
អើយតែក្រុមរៀងក្រហមក្រហមហ្នឹងគេហៅសតន់តែ3ដកអាហ្នឹងព្រះសោតក្រោយក្រហមដែរប៉ុន្តែក្រហមរៀងជួមជួមទុំហ្នឹងអាហ្នឹងអភិធម3ដកនឹងក្នុងបត្រៃ3ដកមានប៉ុណ្ណឹងបើមិនជឿទេនិមន្តចុះទៅបើកមើលទៅសុំជ្រាបសាធុជ្រាបហើយអនុថែមុននឹងឆ្លើយនោះលោកបានបកមកអាត្មាលស្ពឹកមុខអីញោមតែនៅក្នុងបេដកហ្នឹងមានអីអាត្មាចេះឆ្ងល់ពួកបើកមើលមិញទៅសិតតែឈ្មោះអ្នកម្ចាស់ផ្ដើមប៉ុនអត់ដល់អញ្ចឹងសួរទៅអនុថែបានឆ្លើយមាន5ចំណុចមាន3ចំណុចវាមានវិន័យផងបសោតផងព្រះអភិធម្មផងឥឡូវខ្ញុំបករណាបានដឹងហើយនៅក្នុងនឹងសត្តធរហ្មងហើយចុះខ្ញុំបករណាចង់ដឹងទៀតអនុថែចុះក្រោយពីព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បរិណិព្វានទៅតើបានបន្សល់អ្វីខ្លះទុកឲ្យយើងទាំងអស់គ្នានឹងអនុថែសូមវិសាជនីព្រះអង្គបានបន្សល់សាកសពគឺព្រះរូបប្រសពរបស់ព្រះអង្គសម្រាប់យើងធ្វើពិធីបូជាសូមនិមន្តជ្រាបសាធុចំហ្នឹងញោមព្រះអង្គបរិណិព្វានទៅបានបន្សល់សាកសពអូហើយតែមែនតែបរិណិព្វានបើថាមនុស្សយើងស្លាប់ក៏វាសល់ដែរសាកសពហ្នឹងប៉ុន្តែសល់តែ3 4ថ្ងៃហ្នឹងគេដុតសុះទៅខ្ទេចអស់បាទប៉ុន្តែក្រៅអំពីសល់នៅសាកសពហ្នឹងអនុថែតើព្រះអង្គមានបន្សល់អ្វីទៀតក្រៅអំពីសាកសពហ្នឹងសូមនិមន្តបកស្រាយបន្សល់ទុកនៅស្នាមប្របាទ5កន្លែងនោះស្ទឹងណាំមទីអីជាដើមមកសូមនិមន្តជ្រាបសាធុបានបន្សល់នៅទីឋានពុទ្ធឋានអីគេមិញញោមបាទស្នាមព្រះបាទសូមនិមន្តស្ដាប់សាធុស្នាមព្រះបាទទាំង5កន្លែងហើយនឹងពិតជាត្រឹមត្រូវហ្នឹងញោមហើយស្នាមប្របាទទាំង5កន្លែងហ្នឹងខ្ញុំបករណាបានដឹងហើយប៉ុន្តែចង់សួរអនុថែមតិចទៀតទៅមើលតើស្នាមប្របាទទាំង5កន្លែងហ្នឹងតើនៅឯណាទៅអនុថែសូមនិមន្តឆ្លើយសោតវានពីមិពុទ្ធាងទៅដឹងហ៎នៅស្ទឹងណាំមទានៅយោនកបុរីនៅភ្នំសវណ្ណបោសវណ្ណមាលឹកនៅភ្នំសមណកោតហើយនៅយោនកបុរីហ្នឹងប្រទេសលាវសប្ដថ្ងៃនេះក៏មានអញ្ចឹងណាហើយចង់ដឹងច្បាស់សូទៅ5កន្លែងហ្នឹងគឺនៅក្នុងធរវានទាមិពុទ្ធាងអាហ្នឹងសូទៅឃើញទាំង5កន្លែងហ្នឹងហើយអង្គសុមនៈកោដេសវណ្ណមាលិកេសុមនៈកោដេយោនកបុរេណាំមទានតិយាហ្នឹងអាហ្នឹងគឺនៅកន្លែងហ្នឹងបើចង់ដឹងច្បាស់តាកតងញោមញាតទៅគាត់ទៅរាល់តខែហ្នឹងឯងសុំនិមន្តជ្រាបសាធុជ្រាបហើយចុះក្រៅអំពីពុទ្ធឋានទាំង5កន្លែងហ្នឹងតើមានបន្សល់អ្វីទៀតដែរទេអនុថែសុំនិមន្តឆ្លើយមានបន្សល់ទុកឆ្នាំងទឹកសុំនិមន្តជ្រាបសាធុបន្សល់ទុកឆ្នាំឆ្នាំងទឹកស្អីគេញោមឆ្នាំងទឹកអនុថែតើឆ្នាំងទឹកនោះអ្វីគេអនុថែសូមនិមន្តបកស្រាយអត់ស្គាល់ឆ្នាំងទឹកបានតើអត់ចង្ហាន់ឯតាញាតញោមឆ្នាំងញាតញោមស្ពាយដើរទៅពេញភូមិ2ថ្ងៃមិនទាន់បានបាយមួយម៉ាត់ផងហើយបើឆ្នាំងទឹកប្រសងនេះហ៊ានតែកាន់ទៅតែ1ម៉ោងពេញអានឹងបាបនឹងហ្នឹងប្រៀបដូចឆ្នាំងទឹក
ហើយបើប្រសងគោរពវិន័យបប្រតិបត្តិធម៌អានឹងឲ្យបានស្រួលកណ្ដាបាតនឹងទៅកើតបាយឯងកាន់ទៅស្រាប់តែកើតហ្មងមិនបាច់ទៅស្ទូងទៅដកទេកើតបាយមកតែ1ម៉ោង2ម៉ោងពេញក្នុងហ្នឹងហើយបើយាយតាដែលគាត់មិនបានមកគោរពបប្រតិបត្តិវិន័យកាន់កាន់ដើរ2ខែមិនស្រួលមិនទាន់បានផងណែអីចឹងព្រះអង្គបន្សល់ទុកនៅមរតកទាយាទមួយពិសេសណាស់សម្រាប់ចែកជាកេរទុកឲ្យកូនទោះបីកូននឹងប្រមាណ100អង្គប្រមាណ10000អង្គតទៅមុខក៏ព្រះអង្គមិនឲ្យអត់បាយដែរយើងនឹងមានកូនតដប់20នាក់មិនស្រួលចែកគេអត់ស្មើគ្នាទេអានៅពៅគេមិនស្រួលខ្វះចំណែកប្រពុតព្រះអង្គនៅពៀនទៅ2000ឆ្នាំហើយកូនទៅកើតថ្ងៃហ្នឹងក៏អត់ឲ្យខ្វះពូជដែរអត់ឲ្យខ្វះគេទុកឲ្យដែរដឹងតែឲ្យមានបាយអាចរស់រានមានជីវិតទៅបានអញ្ចឹងដោយសារតែឥទ្ធិពលពីព្រះទេបានបាទនឹងវាខ្លាយទៅជាឆ្នាំងទឹកគេដាក់ចង្ហាន់ឲ្យនោះបើកុំតែមានព្រះស្អែកបានឆានណាបើអញ្ចឹងនឹងឲ្យឆ្នាំងទឹកប្រគុណម្ចាស់បើចង់ដឹងថាបានបានប្រគុណម្ចាស់គោរពបប្រតិបត្តិវិន័យឲ្យស្រួលបួលហើយកាន់ឆ្នាំងនឹងដើរតាមភូមិទៅបានហើយសូមជ្រាបតាំងសត្វថ្វាអនុថេរៈកាលបើបានឆ្លើយមកហើយល្មមស្ដាប់បានឆ្នាំងទឹកបើបានន័យថាដាក់បានដល់បាតហ្នឹងញោមអញ្ចឹងបានល្បីអនុថែហ្នឹងឆាន់បាយហ្នឹងខ្លាំងណាស់ញោមអាត្មានៅកំពង់ឆ្នាំងហ្នឹងល្បីថាអនុថែហ្នឹងឆាន់ចង្ហាន់ហ្នឹងច្រើនណាស់ឆាន់សិតទាំងឆ្នាំងទាំងឆ្នាំងនោះឥឡូវនេះបានជួបមែនមានកម្លាំងឆ្លោយដូចឆាន់បាយទាំងឆ្នាំងមែនអនុថែបើឆ្លោយខ្លាំងអញ្ចឹងតើបើក្រៅអំពីឆ្នាំងទឹកតើព្រះសម្មាសម្ពុទ្ធបានបន្សល់នៅអ្វីទៀតដែរទីអនុថែសូមនិមន្តបញ្ជាក់ខ្ញុំកណាក៏កើតមិនទាន់ដែរសត្វតែណាខ្ញុំកណានឹងឆាន់បាយទាំងឆ្នាំងវាមិនដែរបើឆាន់ទាំងឆ្នាំងថ្ងៃក្រោយបានឆ្នាំងឯណាដាក់ទៀតទោះបីគេឆាន់បាយក៏គេមិនឆាន់ទាំងឆ្នាំងដែរគេឆាន់តែបាយទៅគេຕົកឆ្នាំងហើយបើលេងឆាន់បាយទាំងឆ្នាំងទាំងឆ្នាំងថ្ងៃក្រោយគេលេងប្រគេនហើយវាអត់មានឆ្នាំងសម្រាប់ដាក់ទៀតអូប្រហែលជាអ្នកស្រុកកំពង់ឆ្នាំងសបូរឆ្នាំងបានតែឆាន់ទាំងឆ្នាំងលើយាយតាម្ដុំខាងជើងនឹងគាត់ចេះខ្សឹបខ្សៀវថាអង្គណាកំពង់ឆ្នាំងហ្នឹងឥឡូវរមមុខឃើញឯអង្គហ្នឹងកំពង់ឆ្នាំងមកពីកំពង់ឆ្នាំងយោមកប្រហែលជាធ្លាប់ឆាន់ទាំងឆ្នាំងហើយអាឆ្នាំងហ្នឹងបើនិយាយពីអ្នកគេស្មាតោញោមគេហៅអ្នកចាញ់កូនណាអ្នកចាញ់កូនគេហូបមែនតាអាឆ្នាំងកំពង់ឆ្នាំងហ្នឹងឈ្ងុយតាបែកនឹងមល្មមខំប្រើឆ្នាំងដីអោប្រគុណម្ចាស់ហើយខ្ញុំបករណាអោប្រគុណណាស់ញោមញាតពុទ្ធបរិស័ទព្រះអង្គបានបន្សល់ទុកនៅវត្ថុជាតំណាងរបស់ព្រះអង្គវត្ថុជាតំណាងរបស់ព្រះអង្គនឹងគឺមាន5យ៉ាងសូមនិមន្តជ្រាបសាធុចំជាមិនចេះតល់មែនញោមបញ្ញាអនុថែនឹងអាត្មាថាលោកឆាន់ទាំងឆ្នាំងហ្នឹងបានន័យថាលោកឆាន់ច្រើនប៉ុន្តែមែនន័យថាឆាន់នៅទាំងឆ្នាំងហ្នឹងទេប៉ុន្តែដល់ទៅពេលលោកបកមកប្រហែលអាត្មានៅកំពង់ឆ្នាំងហ្នឹងឆាន់ទាំងឆ្នាំងតែហ្មងខ្ញុំបករណាហ្នឹងក៏មិនដែលឆាន់ទាំងឆ្នាំងដែរអនុថែហើយអោអនុថែដែរបើឆ្លាតឆ្លាតយ៉ាងហ្នឹងទេខ្ញុំបករណាសូមប្រគីនពរអនុថែហ្នឹងបួសឲ្យរហូតកុំឲ្យសឹកឲ្យសោះហើយកុំភ័យខ្លាចដាច់ពូចាំអនាគតតាមិចយ៉ាងម៉ាយខ្ញុំបករណាធ្វើរូបកមួនតំណាងអនុថែ
ហើយខ្ញុំបករណាឆ្ងល់ទៀតអនុថែថាបន្សល់នៅវត្ថុ5តើ5នោះអ្វីខ្លះដែរទៅអនុថែសូមនិមន្តបកស្រាយគេបួសតែ1ម៉ោង2ម៉ោងចប់បានហើយបួសរហូតឧបជាប្របាក់អង្គុយចាំចុកចកេះលោកហើយបើបួសរហូតមានឧបជាណាមកអង្គុយយើងរហូតហ្នឹងគេបួសតែ1ម៉ោង2ម៉ោងចប់ហើយបើនៅកុំសឹកអញ្ចេះទៅថាតែបួសរហូតនោះវាណានអង្គុយតែ9ឯងញោមណាញោមញាតពុទ្ធបរិស័ទទាំងឡាយនៅក្នុងពុទ្ធសាសនាព្រះអង្គបន្សល់ទុកវត្ថុជាតំណាងរបស់ព្រះអង្គមាន5ទី1ព្រះសារីរិកធាតុដែលយើងបានធ្វើការគោរពបូជាមានតម្កល់ទុកនៅភ្នំអដ្ឋរស្សជាដើមនេះអានឹងចែកទៅគ្រប់ទីកន្លែងមានព្រះចង្កូមកែវមានព្រះកេសធាតុខ្មែរយើងពីដើមមានព្រះកេសធាតុមួយដែរ3ម៉ែត្រ6តឹកហ៎ប៉ុន្តែមានភិក្ខុជំនាន់នោះជំនាន់រុត្រៈវរ្ម័នមានភិក្ខុចិនមួយឈ្មោះជេយុនប៉ៅមកទៅក៏លោកយកទៅបាត់ទៅតាំងសពថ្ងៃនៅមានព្រះធាតុគ្រប់បូជាហើយព្រះធាតុនៅគ្រប់ទីកន្លែងនឹងជាតំណាងរបស់ព្រះអង្គដែលយើងហៅដោយខ្លីថាជាចេតិយចេតិយចេតិយនឹងគឺកន្លែងគ្រប់បូជាមានតាំងពីកន្លែងព្រះអង្គបានត្រាស់មានតាំងពីកន្លែងព្រះអង្គព្រះនិព្វាននឹងក្រៅពីព្រះធាតុមានចេតិយសម្រាប់គ្រប់បូជាទៀតដូចជាកន្លែងព្រះអង្គត្រាស់ព្រះអង្គព្រះនិព្វានព្រះអង្គប្រសូតព្រះអង្គសម្ដែងធម្មចក្រក្រៅពីនោះទៀតទី3ព្រះអង្គបន្សល់ទុកនៅព្រះធម្មខណ្ឌទាំង 84,000 ដែលយើងយកមកធ្វើជាបត្រៃបីដកហែក្នុងថ្ងៃហ្នឹងហ្នឹងក្រៅពីព្រះធម្មខណ្ឌទាំង 84,000 ហ្នឹងទៀតព្រះអង្គបន្សល់ទុកនៅព្រះពុទ្ធរូបគឺរូបស្នងព្រះអង្គរូបស្នងដែលសពថ្ងៃនឹងជាតំណាងជំនួសព្រះអង្គបើនរណាគោរពថ្វាយអង្គមពុទ្ធរូបត្បិតមាននៅក្នុងគម្ពីរមង្គលដ្ឋទីពនីក៏ដូចជាមាននៅក្នុងសិទ្ធិអដ្ឋកថាដីកាផ្សេងផ្សេងដែលព្រះរហន្តជំនាន់ក្រោយលោករៀបរាប់សរសេរបញ្ជាក់មកនឹងអ្នកប្រាជ្ញជំនាន់ក្រោយបានលើកឡើងថាគោរពបូជាថ្វាយបង្គំពុទ្ធរូបក៏បានអានិសង្ឃដូចពុទ្ធដែលព្រះអង្គគង់នៅដែរអាស្រ័យទៅលើចិត្តរបស់យើងឯការបន្សល់មួយទៀតគឺបន្សល់ទុកនៅព្រះមហាពោធិព្រឹក្សដែលគេបានពូជយកមកដាំនៅស្រុកខ្មែរយើងខ្លះឡង្កាខ្លះហ្នឹងវត្ថុជា5យ៉ាងនឹងតំណាងព្រះអង្គហើយប្រគុណម្ចាស់មេត្តានិមន្តស្ដាប់ឲ្យច្បាស់ប្រយ័ត្នតែខ្វះខ្ញុំកណាំដឹងទេមួយហ្នឹងគឺបន្សល់ពោធិព្រឹក្សពីរនោះគឺបន្សល់ព្រះសរីរិកធាតុ3នោះគឺបន្សល់បច្ចេកដី4នោះគឺបន្សល់រូបពុទ្ធឯទី5គឺបន្សល់ទុកនៅព្រះធម៌របស់ព្រះអង្គទាំង 84,000 នៅរបស់ទាំង5ហ្នឹងជាតំណាងព្រះអង្គគង់នៅជាមួយញាតិញោមរហូតតទៅសូមនិមន្តទទួលសាធុសាធុសាធុទទួលហើយអនុថែវត្ថុដែលព្រះសម្មាសម្ពុទ្ធបានបន្សល់ទុកមកគឺមាន5មានព្រះបរមសារីរុក្ខធាតុមានតាំងពីពពោធិព្រឹកត្រាំទាំងធម៌84,000បឋមខណ្ឌនឹងជាដើមប៉ុន្តែ4ខាងដើមនោះខ្ញុំបករណាមិនសួរទេចង់សួរអំពីចំណុច1ដែលបន្សល់នៅធម៌ទាំង84,000បឋមខណ្ឌ
ដែលមាននៅក្នុងបត្រៃបិដកយើងនឹងអនុថែហើយខ្ញុំបករណាឆ្ងល់ដែរថាធរទាំង 84,000 បធម្មខានហ្នឹងក្រោយតើមានតាំងដែលមាននៅក្នុងសភៅហ្នឹងមានតាំងពីចំនួនពពុទ្ធគង់នៅឬក៏គេទើបនឹងសរសេរក្រោយនេះទេអនុថែសូមនិមន្តបកស្រាយអបគុណណាស់ប្រគុណម្ចាស់អំបញ្ញមិញនេះប្រគិនពោឲ្យខ្ញុំកណានឹងបួសនៅលហូតកំឲ្យសឹកកំបាច់ភ័យរឿងដាច់ពូជចាំលោកធ្វើរូបកមួនឲ្យខាងនោះមហាថែមានន័យថាអ្នកចាស់ជាងខាងនេះមិនដឹងជាចាស់ធ្វើឲ្យក្មេងឬក្មេងធ្វើឲ្យចាស់ទេរូបកមួននោះនោះមិនសួរក្មេងនឹងត្រូវធ្វើទាំងកដាមឈូសឲ្យទៀតផងក៏មិនដឹងដែរអត់អីទេពុទ្ធសាសនាគេហៅថាវប្បធម៌ចែករំលែកសង្គ្រោះគ្នាបានចំណៃឆ្ងាញ់ត្រូវចែកគ្នាចូលព្រៃសត្វសាហាវរកអំពាវគ្នាមកជុំដល់តាបានស្កតទឹកឃុំពួយក្នុងផ្ទះពួនក្នុងផ្ទះយឹតម្នាក់ឯងវាមិនកើតអានឹងខ្លាចចូលក្នុងបរាគេថាវិនាសអញ្ចឹងយើងបានរបស់ឆ្ងាញ់ត្រូវចែកគ្នាប្រគេនពរឲ្យខ្ញុំកណាបួសរហូតក៏ត្រូវតែចែកគ្នាពាក់កដាលម្នាក់ដែរកំឲ្យថាកណានឹងលោបយកតែឯងហីមកពីណាពីណីទាំងអស់គ្នាមកបានរបស់ឆ្ងាញ់យកតែឯងចែកគេខ្លះបានបួសមកឲ្យគេបួសផងឯងបួសរហូតតែម្នាក់ឯងបើអញ្ចឹងចែកប្រគុណម្ចាស់បួសរហូតរាល់ជាតិតែម្ដងទៅប្រគុណជាអង្គម្ចាស់ញោមញាតជាពុទ្ធបរិស័ទទាំងឡាយកាលពីព្រះអង្គត្រាស់ដឹងឡើងព្រះអង្គទ្រង់សម្ដែងធម៌នឹងគឺសម្ដែងផ្ទាល់មាត់ព្រះអង្គតែងតែប្រោសសត្វនឹងគ្រប់កលែងក្នុងពេលដំបូងឡើយថាឲ្យតែព្យាយាមលះបង់ដើម្បីឲ្យបានត្រាស់ដឹងជាពុទ្ធនឹងស្រោចស្រង់សត្វស្រាប់ប្រត្រាស់ដឹងធម៌ទៅដាក់បតីតែឈប់សម្ដែងមិនទាន់សម្ដែងសោះហេតុអីមកពីសត្វលោកជំនាន់នោះគេជឿសាសនាព្រំហើយទៅទាញគេមកភ្លាមឯងអញ្ចឹងម្យ៉ាងទៀតធម៌របស់ព្រះអង្គនឹងល្អិតសខំណាស់គេអត់យល់ទេវាដូចជាប្រជ្រះទឹះពីមនុស្សយើងគិតថាធ្វើបុណ្យទៅនាំទៅអស់លុយពុទ្ធសាសនាថាយើងអត់អស់លុយទេវាធ្វើបុណ្យទៅនឹងរត្តមានអត់ខ្វះលុយចាយអញ្ចឹងវាដូចជាផ្ទុយពីគតិយល់របស់មនុស្សហើយម្យ៉ាងគេកំពុងតែជឿសាសនាព្រំផងបានព្រះអង្គរងចាំឲ្យសហម្បតីព្រំនឹងអរតនីព្រំកាលណាបើបានដឹងដូច្នោះចុះមកអរតនីឲ្យព្រះអង្គសំដែងធម៌ព្រះអង្គក៏បានប្រមាលមើលទៅតាមនិស័យសត្វតាំងតែពីកន្លែងព្រះអង្គគង់នៅរហូតទៅដល់កណ្ដាប់ចក្រវាលសត្វណាមាននិស័យវាសនាព្រះអង្គតែងតែទៅសំដែងប្រោសជនិតញោមញាតពុទ្ធបរិស័ទទាំងឡាយស្រាប់តែសម័យនោះឯងប្រោសបានអរហន្តនឹង60អង្គដើម្បីឲ្យសាសនានឹងរុងរឿងផ្សាយតទៅមុខទៀតកាន់តែខ្លាំងតលតែមានជំនួយការអញ្ចឹងត្រូវបណ្ដោះបណ្ដាលសាវកនឹងឲ្យទៅជួយផ្សព្វផ្សាយសាសនាសាវកទាំងអស់ក៏បានមកប្រជុំគ្នាពេលសាវកមកប្រជុំគ្នាទៅព្រះអង្គក៏ទ្រង់ពោលពាក្យទាំងនេះទៅនឹងសាវកថាចរថភិកវេចារកੰងពហុជនៈសុខាយៈពហុជនៈហេតាយៈលោកានុកម្មាយៈអដ្ឋាយៈហេតាយៈមេអេកេនៈទ្វេអកមត្ថទេសេថភិកវេអតិកល្យានังមច្ឆេកល្យានังបរិយោសានកល្យានังសត្ថังសច្ចញ្ញានังកេវលៈប្រិបណ្ណังប្រមចរិយังបកាសេថមនីលភិក្ខុទាំងឡាយ
អ្នកទាំងឡាយចូលត្រាច់ទៅកាន់ចរិតគឺនិគមជនបទបរិយរដ្ឋរាជធានីទីផ្សេងផ្សេងដើម្បីទៅសម្ដែងធម៌ឲ្យពិរោះបត់ដើមពិរោះបត់កណ្ដាលពិរោះបត់ចុងប្រកាសនៅព្រមចរិយៈធម៌ដល់បរិស័ទដោយអត្តនិងភ្យាញ់ជាអ្នកនៅក្នុងតំបន់នោះនោះដើម្បីនាំយកនៅសេចក្តីសុខសេចក្តីចម្រើនដល់មនុស្សដល់ទេវតាផងទាំងឡាយត្បិតថាសត្វលោកនៅក្នុងតំបន់នោះគេមានធូលីគឺរាគៈក្នុងភ្នែកតិចនឹងក៏មានសត្វទាំងនោះនឹងវិនាសបើមិនបានយើងទៅសម្ដែងធម៌ឲ្យគេស្ដាប់ទេគេនឹងស្លាប់ទៅដោយមិនបានស្ដាប់ធម៌អញ្ចឹងបើលោកទៅសម្ដែងតន់គេនឹងស្ដាប់ធម៌គេយល់ជ្រះជ្រះថ្លាចេះដឹងធ្វើឲ្យគេបានសុខចម្រើនឧបមាដោយក្នុងស្រុកភូមិយើងនឹងមានកូនខ្លះប្រងមានធម៌កតញ្ញូដែរមានអ្នកខ្លះប្រងមានសិលដែរប៉ុន្តែអាស្រ័យកើតមកសង្គមបរិយាកាសនាំឲ្យទៅសែបគប់ខុសមិនបានដើរជាមួយអ្នកបន់កូននឹងក៏នៅតែនឹងតែនឹងតែមិនទាន់ចូលសុបថ្ងៃណាមួយបានលឺធរនឹងជាជ្រះថ្លាក្នុងចិត្តថ្វាយខ្លួនចូលកាន់សិលមែនចេះដឹងគុណម៉ែដឹងគុណឪភ្លាមបងទ្រង់យល់អញ្ចឹងថាមានសត្វខ្លះគ្នាមាននិស័យប៉ុន្តែមកពីអត់ទាន់លឺធរអញ្ចឹងជំនាន់នោះអត់ទាន់មានរដ្ឋយោវត្តជូទូរទស្សន៍ដោយឥឡូវទេដល់អញ្ចឹងហើយបានភិក្ខុសង្ឃធ្វើដំណើរទៅព្រះអង្គផ្ដាំទៀតថាមីអេកេអ្នកធ្វើអកមិដ្ឋៈមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយកុំធ្វើដំណើរផ្លូវមួយពីរអង្គឡើយចូលធ្វើដំណើរផ្លូវមួយតែមួយអង្គឯងបានហើយគឺមានគោលបំណងចែកគ្នាមួយអង្គទៅជើងមួយអង្គទៅត្បូងមួយអង្គទៅលិចមួយអង្គទៅកើតសំដែងធ្វើឲ្យបានច្រើនកន្លែងអហំពេភិកវេឧរុវេលាសនានិកមតេនុបសង្គមិទ្ធ្វាធម្មទេសនាយតេមនាលភិក្ខុទាំងឡាយតថាគតក៏នឹងចូលទៅក្នុងឧរុវេលាសនានិគមក្នុងពេលឥឡូវនេះដែរដើម្បីសំដែងនៅធម៌អញ្ចឹងញោមញាតមើលពុទ្ធបរិស័ទព្រះអង្គផ្សព្វផ្សាយធម៌អត់ទាន់មានសិភៅបោះចែកជាធម្មទានវត្ថុវីដេអូឬក៏ DVD CD អ៊ីនធឺណិតអីដូចសពថ្ងៃទេអញ្ចឹងផ្សាយទៅតាមមាត់ផ្ទាល់ដល់ពេលនោះហើយអត់ទាន់មានសភៅសោះសង្គាយនីពេលដែលព្រះអង្គព្រះនិព្វានទៅនោះពេលដែលព្រះអង្គព្រះនិព្វានទៅរៀបព្រះនិព្វានទៅព្រះវិតកៈឆ្ងល់ដល់ពួកសាវកទាំងឡាយមានព្រះអានន្ទជាដើមចេះតែយំនឹកសោកសឹកសួលថាព្រះអង្គនៅបានព្រះអង្គជាគ្រូហើយអត់ពីព្រះអង្គទៅមិនដឹងថាបាននរណាជាគ្រូបង្ហាត់បង្រៀនទៀតទេមុខទៅកពីកព្រាដោយខ្មែរយើងថាកព្រីកព្រាដូចកូនកប្រុកដល់អញ្ចឹងទៅចេះតែបរិវិតកៈគិតដូច្នេះជ្រាបដល់ព្រះអង្គព្រះអង្គក៏ទ្រង់សួរសាវកទាំងឡាយមានព្រះអានន្ទជាដើមថាអ្នកទាំងឡាយកំពុងតែគិតថាអំណះអត់ពីតថាគតទៅអ្នកនឹងអត់មានគ្រូមែនទេបបពិតព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គកំពុងតែគិតដូច្នោះមែនហើយមនាលភិក្ខុទាំងឡាយកាលតថាគតនៅគ្រូរបស់អ្នកគឺតែមួយអង្គឯងគត់គឺតថាគតនឹងឯងប៉ុន្តែអំណះអត់ពីតថាគតបរិណិពានទៅគ្រូរបស់អ្នកឯងមាន 84,000 គ្រូឯណោះព្រះធម្មខណ្ឌព្រះធម៌ព្រះវិន័យដែលតថាគតបានសម្ដែងដោយល្អទាំង 84,000 នឹងຕົកជាគ្រូតំណាងតថាគតនៅជាមួយនឹងអ្នកឯងរហូតចូលអ្នកឯងគោរពចូលអ្នកឯងបប្រតិបត្តិថែរសាចុះអ្នកញោមអ្នកបណ្ដាំរបស់ព្រះអង្គអញ្ចឹងអត់ពីព្រះអង្គទៅព្រះអង្គຕົកគ្រូនឹងឲ្យយើងហើយមិនតែប៉ុណ្ណោះទៀតសោតកាលសម័យថ្ងៃមួយនោះវគ្គលីនោះល្បីតែព្រះអង្គនឹងស្អាតព្រះនឹងស្អាតណាស់អញ្ចឹងទៅបួសណាស់អញ្ចឹងមើលមុខព្រះ
ដល់មកបួសហើយឃើញព្រះអង្គអង្គុយតែមើលមែនព្រះអង្គសំដែងថោះអង្គុយតែមើលមុខមើលមើលតោះព្រះអង្គដេញព្រះអង្គដេញឯនេះខឹងចិត្តព្រះអង្គទៅសម្លាប់ខ្លួនបានព្រះអង្គខាត់ពន្យល់ប្រាប់ថាអ្នកណាឃើញធម៌តថាគតអ្នកនោះឈ្មោះថាឃើញតថាគតអ្នកណាឃើញតថាគតឈ្មោះថាឃើញធម៌តថាគតដែរយោថាម៉ងបាសតិសោម៉ងបាសតិសោធម្មងបាសតិយោម៉ងបាសតិអញ្ចឹងមានន័យថាយើងកើតមិនទាន់ព្រះមែនប៉ុន្តែបើទាន់ធម៌ព្រះអង្គដូចយើងទាន់ព្រះអង្គដែរនឹងពាក្យហ្នឹងមានន័យថាអញ្ចឹងយល់ណាអញ្ចឹងនិយាយតាពុទ្ធសាសនាយើងក៏ឡងទៅ2550ហើយប៉ុន្តែធម៌វិន័យព្រះអង្គនៅបត្រៃបីដកនៅសាសនានៅអញ្ចឹងមានន័យថាយើងនឹងកើតទាន់ព្រះដែរឃើញទេយើងកើតទាន់សាសនាព្រះអង្គដែរអ្វីត្បិតតែព្រះអង្គព្រះនិព្វានចោលយើងទៅមែនប៉ុន្តែយើងកើតទាន់សាសនាព្រះអង្គមានន័យថាយើងទាន់សាសនាព្រះអង្គដែរនៅក្នុងថ្ងៃនេះគេបានប្រដិស្ថានពុទ្ធសាសនាដោយនាំយកបត្រៃ3ដកមកតម្កល់នៅក្នុងវត្តយើងនេះមិនដឹងគេហៅវត្តស្អីមិញវត្តជ្រៃញោមវត្តអង្គជ្រៃមានន័យថាដោយពុទ្ធអង្គមានបជននៅមកគង់នៅវត្តនឹងដើម្បីសំដែងធម៌ជូនញាតិញោមដើម្បីនាំមកនៅភាពតិចតិជុំបរមសុខាមហាបសាជូនប្រជាជននៅក្នុងតំបន់ហ្នឹងដែនដីណាមានធម៌ព្រះដែនដីណាមានពុទ្ធគង់នៅទៅនឹងអមនុស្សនៅជុំវិញនឹងមិនហ៊ានបៀតបៀនយើងទេអមនុស្សនៅជុំវិញនឹងគេគោរពគេស្រឡាញ់ទេវតានៅជុំវិញនឹងតាមថែអាសាការពារណាអញ្ចឹងមានន័យថាក្នុងថ្ងៃនេះព្រះអង្គមកគង់ប្រថាប់នៅស្រុកយើងហើយនាំមកនៅភាពតិចតិជុំបរមសុខាមហាបសាកើតកើនចម្រើនភោគផលដំណាំដាំដុះសុខសบายតកូនចៅទៅហើយប៉ុន្តែមានតម្លៃមិនមានតម្លៃបាត់ពីបាត់ផងប្រយ័ត្នតែដាក់ដាក់ទៅកាឌីស៊ីខ្ទេចអញ្ចឹងញោមញាតពុទ្ធបរិស័ទធម៌របស់ព្រះអង្គកពីរបស់ព្រះអង្គមានតម្លៃវានៅលើការបប្រតិបត្តិដែរហើយបើមិនគោរពមិនបប្រតិបត្តិទៅកាឌីកោកដោកាត់ក្មេងញោមមិនដឹងឃើញក្ដាស់បៃរៃបៃរៃមូលបរិយជក់តែហ្មងបើអញ្ចឹងទេថ្ងៃនេះពុទ្ធសាសនាមកតម្កល់តម្កើងនៅកន្លែងហ្នឹងអញ្ចឹងសាសនានេះនិយាយពីដើមរឿងតមកទៀតស្រាប់តែព្រះអង្គនឹងពៀនបាត់ទៅព្រះរហន្តទាំងឡាយបានរៀបចំប្រសពរបស់ព្រះអង្គដោយទឹកប្រភៈក្រៀមក្រំគេយំអ្នកខ្លះគេនៅស្ដាយគេយំសោកដល់តែគេយំខ្លាំងពេកសពតតែភិក្ខុរៀងចាស់បន្តិចខាត់គេអាពួកសោកទាំងឡាយអើយមិនដឹងគេយំមកខ្មោចអីសាមណៈគោដំនឹងនៅធ្វើអញ្ចេះខុសធ្វើអញ្ចោះខុសតល់តែណានានឹងលែបលែបលបលបអបអបអែបអែបអានឹងបានត្រូវគាត់ហើយបើថាយើងត្រូវតែចេះតខអញ្ចេះខអញ្ចោះឥឡូវស្រួលហើយបើលោកនៅពៀនបាត់ទៅហើយយើងចង់ធ្វើអីមិនស្រាញ់តែយើងមិនស្រួលតែយំស្ដាយធ្វើអីគ្រាន់តែលឺប៉ុណ្ណឹងព្រះរហន្តមិនសប្បាយប្រតិឡើយនឹកថាព្រះអង្គព្រះនៅពៀនទៅមិនទាន់បានប្រមាណថ្ងៃផងមានសាវកពលពាកអញ្ចឹងចោះតម្រាំរាប់រយរាប់ពាន់ឆ្នាំទៅមុខទៀតមិនបាត់បង់សាសនាអញ្ចឹងកើតការគិតគូរពិចារណាជំនុំគ្នាធ្វើសង្គាយនីលើកទី1ឡើងក្រោយពេលព្រះអង្គព្រះនៅពៀនទៅបាន4ខែបរិណិពានបាន4ខែធ្វើសង្គាយនីគឺការប្រមូលអង្កាលព្រះអង្គសំដែងធននឹងរាយបាយយាយនេះចូលចិត្តទៀនតានោះចូលចិត្តសិលយាយនោះចូលចិត្តសិលតានោះចូលចិត្តសមាធិព្រះអង្គពមៀលតាមនិស័យសំដែងតាមនិស័យអញ្ចឹងធននឹងរាយបាយមិនដឹងពួកណារៀងជាមួយពួកណាទេ
បានព្រះអរហន្តទាំងឡាយលោកប្រមូលយកមកពួក2ដាក់ដោយពួក2ពួក3ដាក់ដោយពួក3ពួក4ដាក់ដោយពួក4រៀបចំជាឈ្មោះជាគម្ពីរដូចយើងហៅថាទុកនិបាតតេកនិកបាតចតុកនិបាតបញ្ចកនិបាតឲ្យរៀងរៀបស្រួលបួលចឹងទៅសោតផ្ទៀងផ្ទាត់ឡើងវិញឲ្យត្រឹមត្រូវបកាសបៈនឹងសួរវិន័យទៅឧបល័យហើយសួរប្រសោតទៅអណនសួរអភិធម្មទៅអណនសួរឆ្លើយទៅភិក្ខុអ្នកស្ដាប់នឹងទាំង500អង្គសោតឡើងវិញឲ្យដូចគ្នាចាំមាត់ទាំងអស់អានឹងចប់បត្រៃ3ដកហ្នឹងបានរៀបរៀងជាសម្លេងហើយកាលហ្នឹងមានតែសម្លេងសម្ដីសោតតគ្នាសាសនាកន្លងទៅបាន100ឆ្នាំរៀងលខិតលខាបន្តិចបន្តួចទៀតឲ្យខ្លាចបាត់បង់ព្រះរហន្តទាំងឡាយប្រមូលគ្នាធ្វើសង្គីយនីមសាទៀតសង្គីយនីលើកទី2ជំនាន់ហ្នឹងចាប់ដើមបែកបាក់ពួកអ្នកខ្លះកែខៃវិន័យខ្លះបធូរបធយខ្លះដូចជាពួកវាជីបុតអីនោះកែខៃរបស់10ប្រការទៅតាមដំណើរចិត្តអញ្ចឹងមានការសម្រោះសម្រួលឡើងវិញធ្វើសង្គីយនីមសាទៀតលើកទី2សាសនាកន្លងទៅ234ឆ្នាំអូកណ្ដាលកម្មលកោះមានពួកថ្មិលចូលមកបួសផ្លោមកណ្ដាច្រើនចាប់ផ្ដើមចំនួនវត្តមានរបស់ធម្មាសោកផងសម័យនោះចាប់ផ្ដើមមានការកម្មរកោះទំនាស់ទាស់តែងសាសនារួយរាយទៅបានធ្វើសង្គាយនីមសាទៀតលើកទី3អានឹងធ្វើនៅប្រទេសឥណ្ឌាបាន3លើកនឹងដល់ទៅលើកទី4ញោមឲ្យសាសនាកន្លងទៅនឹងបាន238ឆ្នាំធ្វើមសាទៀតនៅប្រទេសលង្កាម្ដងធ្វើនៅលង្កាដោយព្រះបាទធម្មាសោកនឹង9កូន2ពីព្រោះលោកខំកសាងចេតិយ 84,000 ហើយចូលទៅសួរព្រះមោគ្គល្លិពុទ្ធេសទ្ធេថាអ្នកខ្ញុំព្រះអង្គកសាងចេតិយធ្វើបុណ្យទានប៉ុណ្ណឹងញាតចិត្តពុទ្ធសាសនាហើយនៅលោកថានៅទេហ៎ចុះមិនគុននៅថាតាល់តែមានអ្នក9កូនទៀតតាល់តែមានកូន4បានញាតចិត្តអញ្ចឹងកូនមានតែ2មហានធេមួយសង្ឃមត្តាមួយឲ្យបួសទាំង2នឹងតែមកទៅបួសទាំងពីរមហានធេនឹងរៀនសូត្រចេះចាំបាននាំយកនៅពពោទីព្រឹកអីសពបែបយ៉ាងទៅប្រដស្ថាននៅលង្កាហើយទៅរៀបចំនៅប្រទេសសេរីលង្កានោះអង្កាលព្រះអង្គគង់នៅដែនដីនឹងពីដើមជារឿងនីទានមកជានគរស្រុកយៈដែលយើងតែងតែរឿងនីទានដូចជារឿងរាមាញ្ញៈរឿងរាមកេរ្តិ៍គេថាយៈនៅនគរលង្កានោះបើតាមពុទ្ធសាសនាពីដើមស្រុកយៈយៈទៅសុំព្រះអង្គដើម្បីផ្សព្វផ្សាយសាសនានៅកន្លែងហ្នឹងតាហើយយើងតែណាំដឹងគុណម៉ែមដឹងគុណឪណាំដឹងគុណម៉ែមដឹងគុណឪអត់ដឹងប្រសងអត់ដឹងអាចារ្យយើងហៅថាថ្មិលថ្មិលអត់សាសនាពួកនៅក៏លើនៅលើនោះដែរព្រោះនៅសពថ្ងៃហ្នឹងឯងពួកថ្មិលនៅលើនឹងដែរហើយដល់ព្រះអង្គរៀបចំទៅទេវតាកន្លែងនឹងក៏យល់ព្រមមហិន្ទទេទៅរៀបចំកន្លែងនឹងមានធ្វើអធកថាមានធ្វើអីទៅនឹងអញ្ចឹងដល់តែពេលសង្គាយនីទី3នៅឆ្នាំ238កន្លងផុតទៅនឹងអត់ទាន់មានសិភៅទេបានព្រះរហន្តទាំងឡាយជំនុំគ្នាណែគ្នាយើងឥឡូវនឹងយើងនៅចាំណាពេលអត់ពីយើងទៅលោកជំនាន់ក្រោយនឹងក្រែងលោកអត់ចាំក្រែងភ្លេចបាទអញ្ចឹងយើងគិតសរសេរជាអសជំនុំគ្នាសរសេរជាអសចាប់ដើមធ្វើម្ដងទៀតប្រមូលគ្នាសរសេរជាអសណានាចេះសីអលៈសរសេរអលៈទៅណានាចេះទេវនាគរីសរសេរទេវនាគរីទៅហើយណានាចេះអសនឌាអសព្រុមីសរសេរព្រុមីទៅណានាចេះឡតាំងសរសេរឡតាំងទៅសម័យនោះសរសេរបានទៅប៉ុន្តែយើងយកជាគោលភាសាសីអលៈសរសេរបានហើយបានជាអសនឹងហើយព្រះមហានធេនឹងចាប់ដើមបង្កើតអត្ថកថាវិញ្ញាណនឹងមកមានអត្ថកថាបច្ចរិយអត្ថកថាករណ២បង្កើតនៅលើក្បូនហើយអត្ថកថាកើតច្រើនទៀតចំនួនពុទ្ធឃោសាចារ្យនេះដែលកើតមកបន្ទាប់នេះបង្កើតធម្មបទបង្កើតគម្ពីរសមន្តបសាទិកាគម្ពីរកង្ខាវិតរណីជាដើមនេះដល់លទ្ធសេបង្កើតបានអញ្ចឹងទៅនិយាយពីនៅឥណ្ឌានោះម្ដងមានលិចរឿងរ៉ាវមួយទៀតពីឈ្មោះឃោសៈ
ក្នុងសាសនាកន្លងទៅបាន500ជាងហ្នឹងមានអ្នកប្រាជ្ញមួយឈ្មោះខោសាក់596អញ្ចឹងខ្ញុំណាជាង500ហ្នឹងខោសាក់កើតឡើងនៅលង្កានៅក្បែរតំបន់ពោធិគយាហ្នឹងនិយាយពីប៉ាកែគាត់ហ្នឹងខាងសាសនាព្រាហ្មណ៍ប៉ាកែអើយប៉ាកែដើរសួរវាតែកឯណាក៏ឆ្លើយមិនរួចដែរសិតតែព្រះអរហន្តបាទដោះមិនចេញដោះមិនចេញហើយជឿនការដោះចេញដែរបាទត្រូវនិស័យគ្នានិយាយវាអត់ចូលគ្នាសួរចោះសួរឡើងសួរចោះសួរឡើងញោមញាតិមកសួរចំព្រះរេវតៈសួរចំលោកឆ្លើយចេញឲ្យទាំងអស់លោកឆ្លើយចេញឲ្យទាំងអស់ហើយដល់ឡើយនោះគេសូត្រគាថាគេទៅសូត្រញេញញាញាទៅអដិញសាសនាព្រាហ្មណ៍ហ្នឹងលោកថាដូចសំឡេងប៉ែលោកថាណ៎ណាគេសូត្រដូចសំឡេងប៉ែហ្នឹងដូចប៉ែយំហ្នឹងថាបើខុសសាក់គេចង់ខ្ញាល់គេថាណាសំឡេងប៉ែអ្ហ្មិចយល់ដែរហ្នឹងសំឡេងហ្នឹងយល់ដែរលោកពយល់ប្រាប់លោកយល់សំឡេងហ្នឹងមានន័យថាចេះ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 សួរលោកលោកយល់ទាំងអស់ឥឡូវលោកសុំសួរវិញលោកលេងលើកពីបត្រៃបៃដកពីអាភិធម្មចិត្តបរមត្ថយកទៅសួរមានឯណាពួកព្រាមដែលចេះអាភិធម្មអីឆ្លើយមានតែចេញអីអញ្ចឹងចង់ចេះដែរសុំរៀនផងហេរៀនបានឯតលតបួសបានបរៀនហើយពួកនោះពួកព្រាមប្រមាញ់សាសនាបួសក៏បួសដែរឲ្យតែបានរៀនព្រោះមកយោហើយមិនដែលចាញ់គេសោះមកចាញ់លោកមួយអង្គហ្នឹងអន់ពេកបើអញ្ចឹងសុំរៀនពីលោកអង្គហ្នឹងទៅខ្លាំងលើគេទៀតសំបួសបានតបួសទៅរៀនធម៌រៀនអាវិន័យយូរយូរទៅសម្លឹងឃើញមីហែងឃើញក្អមហូអាឯងរៀនមកមុននេះដូចបំបែងឆ្នាំងដីទេតាឯនេះដូចមីហ៎របស់នោះនាំឲ្យកើតស្លាប់វល់វល់ក្នុងវត្តដាក់ទេណែរបស់នេះបានចេញចាក់ទុករៀនរៀនយល់ច្បាស់ក្នុងធម៌ព្រះបោះកពីព្រាមចោលនឹកឃើញថាអត់មានតម្លៃដូចវ៉ាន់គីសាក់គោះក្បាលខ្មោចអញ្ចឹងណាខ្ញុំណាគោះក្បាលខ្មោចពោកពោកក្បាលខ្មោចចេះនិយាយស្រាប់តែបងឲ្យគោះក្បាលព្រះរហន្តពោកពោកអត់ចេះនិយាយចាញ់ព្រះរត់មកបួសដែរមានតាគ្រូឆ្នាំមួយទៀតស្ពាយឆ្នាំមកថងយាមដើរមើលជំងឺណានាឈឺពោះឆ្នាំវារើពេញថងយាមស្រែកថាខ្ញុំឆ្នាំឈឺពោះខ្ញុំឆ្នាំឈឺពោះកន្លះឈឺក្បាលឆ្នាំនឹងស្រែកថាខ្ញុំឆ្នាំឈឺក្បាលនេះប៉ាកែដល់ម្លឹងមុនអាគមគាត់ដល់មកដល់ព្រះព្រះសួរថាមើលរកអាឆ្នាំកុំឲ្យងាប់តិចមើលមកថងយាមស្ងាត់អីសូនគ្មានវិណាចិត្តស្ទឹងពង្រះសោះឆ្នាំនឹងដល់រកអាឆ្នាំអត់ងាប់មិនបាននឹកថាឯងគ្រូឆ្នាំក៏គេចមិនផុតពីស្លាប់បើអញ្ចឹងមានតែធ្វើសេចក្តីល្អក៏វត្តអាឆ្នាំនឹងចេញចូលសាសនាព្រះពុទ្ធឥឡូវខោសាក់នឹងមកជឿសាសនាព្រះអ្នកដែលកសាងរូបព្រះមុនគេនេះយើងហៅថាស្ដេចកនិស្សកៈនឹងទីប្រឹក្សាស្វៈខោសាក់នឹងក៏មកពីព្រហ្មញ្ញសាសនាដែរពីដើមពួកព្រាហ្មណ៍ទេប៉ុន្តែដល់គេសិក្សាគម្ពីរព្រះយើងទៅគេជ្រះថ្លាគេបែរមករកគម្ពីរព្រះលន់ប៉ុន្តែមានយើងសម័យសពថ្ងៃនេះជួនកាលស្រាប់តែបោះកពីព្រះទៅរៀនព្រាមវិញអានឹងអាត្មាមិនដឹងដែរពីដើមគេបោះកពីព្រាមមករៀនកពីព្រះឯងឥឡូវអ្នកខ្លះទៅរៀនកពីព្រាមវិញប៉ុន្តែដោយសារប្រទេសយើងវាជាប់ទាំងពីរហើយវប្បធម៌ណាដែលនៅថៃអាសាក៏ចេះតែជាប់ចឹងទៅឥឡូវមិនបាច់និយាយពីរឿងនេះណានាកាន់អីក៏កាន់ទៅអាត្មាមិនខ្វល់ទេហើយក៏អត់មានថាឲ្យណានាដែរប៉ុន្តែនិយាយពីរឿងលោកនេះដល់ទៅរៀនចេះដឹងចឹងទៅក៏នឹកថាលោកគ្រូអញថែលអស់ឲ្យបរៀនណាតែអស់ឲ្យបរៀនអញហើយមើលទៅលោកនឹកក្នុងចិត្តដឹងភ្លាមដឹងភ្លាមលោកថាណែឯងមិនសមជាកូនសិស្សអាត្មាទេអញ្ចឹងភ័យខ្លួនខ្ញុំឯងគាត់ទៅនឹកក្នុងចិត្តប៉ុណ្ណឹងដឹងដល់លោកដល់អញ្ចឹងសុំទោសសុំទោសលោកលោកបានឱកាសលោកថាណែឯងចង់សុំទោសឲ្យរួចខ្លួនណែឯងដឹងទេនៅស្រុកឥណ្ឌានេះនៅស្រុកជំពូទ្វីបយើងនេះបត្រៃបីដកយើងមានប៉ុន្តែមានកាដាកោកដោកាត់ទឹកលិចភ្លើងឆេះបាត់បង់ខ្លះនៅមិនគ្រប់ភ ieck ទេឥឡូវដឹងណោះនៅលង្កានោះគេមានបត្រៃបីដកគ្រប់ភ ieck ណែឯងចង់សុំទោសណែឯងទៅចម្លងបត្រៃបីដកនឹងដាក់ជាភាសាមគ្គធៈទៅបានន័យថាចម្លងពីភាសាសីហលៈនឹងមកជាភាសាបាលីទៅពីនឹងលឺតែអញ្ចឹងដើម្បីចង់សុំលាទោសកុំឲ្យខុស
ទៅចំឡងប្រត្រៃ3ដកហ្នឹងប៉ុន្តែមុននឹងទៅទៅសំដែងធោះឲ្យម៉ែជឿសិនព្រោះម៉ែមិនគោរពប្រសងទេម៉ែនោះសាសនាព្រាហ្មណ៍ទេសំដែងធោះប្រုပ်ម៉ែរួចស្រេចក៏បានចេញដំណើរមកតាមផ្លូវទឹកញោមមកមកតាមផ្លូវទឹកវិជ័យដុនជួបប្រពន្ធតថាលោកទៅចំឡងប្រហែលឆ្នាំហើយទៅមួយឆ្នាំហើយបានតែមួយក្បាលហ្នឹងលោកសួរថាណាឯងទៅណាថាទៅចំឡងប្រត្រៃ3ដកហេវាមានមិនងាយទេខ្ញុំឯងមួយឆ្នាំឯងបានតែប៉ុណ្ណឹងហើយណាឯងទៅធ្វើម៉េចកើតសមត្ថភាពប៉ុណ្ណឹងទៅមិនកើតទេកុំអីលោកឧបមាថាគេមានកូនកំមុំមួយស្អាតហើយបើអ្នកកនឹងចូលទៅតដឹងទៅគេអត់ឲ្យហើយអញ្ចឹងខ្ញុំអ្នកខគួរទៅសាកមើលហើយអ្នកកនោះប្រាប់ថាហេណាឯងមិនបាច់ទៅឯងខ្ញុំចូលទៅគេមិនឲ្យផងហើយចុះឃើញលុយនងគេមកលុយគេឲ្យមកឯណេះវាគួរទៅសាកមើលលោកថាបើចង់ឈ្នះទៅចង់ណាស់យកដៃចានេះទៅឲ្យអាដៃចាហ្នឹងបានដៃចាពីទៅសពើទៅដល់លំមាត់ទឹកឡង្ការហ្នឹងមិនទាន់ឡើងផងស្រីខ្ញុំបង្រើគេពីរនាក់គេប្រើឲ្យម្ដងទឹកឆ្លោះគ្នាជេរគ្នាបាញ់ម៉ាំនៅមាត់កំប៉ុងហ្នឹងលោកនឹកថាទឹកគេឆ្លោះគ្នាវាយគ្នាមែនទែនគេរស់សាក់សៃគ្មានពីណាទេមានតែឯងសាក់សៃឥឡូវមិនដឹងធ្វើម៉េចទេទាញស្ត្រាមកពីសន្លឹកដៃមួយកាន់ដៃចាមកខាងដៃមួយទៀតកាន់ដៃចាមួយសរសេរសងខាងនាងនេះជេរថាម៉េចសរសេរដៃខាងនេះនាងនេះជេរថាម៉េចសរសេរដៃខាងនេះសេះនេះកន្លងយំក៏ទៅអ្នកទាំងពីរអ្នកជេរគ្នាប្រមាណម៉ាត់លោកសរសេរតាន់ទាំងអស់ស្រីអានឹងងឹងនេះកន្លងយំយ៉ាងសេះទាំងសងខាងនេះបញ្ញាលោកដល់ម្លឹងសរសេរនឹងរួចស្រេចជាងទៅមែនដោយគិតមែនដល់ទៅរឿងនឹងឆ្លោះអង្គមអង្គិលប្តឹងដល់តឡាការគេសួររកសាក់សៃគេថាគ្មានសាក់សៃមានលោកម៉ងនៅក្បែរនឹងទៅចាប់លោកមកយកមកសួរសាក់សៃលោកមិនបាច់ឲ្យចាប់ទេលោកហុចអាសត្រាលោកសរសេរនឹងយកទៅអាននេះបោះនាងនេះនេះបោះនាងនេះថាមិនខ្លះនៅនឹងគេថាមិនធម្មតាចូលទៅដល់លង្កានឹងភ្លាមទៅវត្តមហាវិហារមេខករីមហាវិហារសម្ដេចព្រះសង្ឃរាជគេនៅនឹងគេរបៀបមើលស្រាលលោកទៀតណាដូចថាណែឯងទៅណាមកព្រែកពីអ្នកប្រាជ្ញស្អីដែរនោះមកព្រែកពីការងារប៉ុណ្ណាណីមកធ្វើដូចកលាស់បេះអីចឹងដូចជាចង់មើលងាយចឹងណាឥឡូវមើលបើណែឯងចេះមែនយើងចង់សាកបន្តិចណែឯងទៅសេះសភៅឲ្យយើងមើលមួយដោយណែឯងមិនចម្លងតាមប្រត្រៃបីដកមិនយកតាមត្រែបដកឲ្យបង្កើតសភៅឲ្យបានយើងឲ្យយើងមួយលោកចាប់ដើមទៅសេះកពីមគ្គកពីវិសុទ្ធមគ្គសរសេររួចហើយសឹងបានមកលួចបាក់សាំងលួងមកប្រាំងភ្នាក់ឡើងបាត់ពីណាយកបាត់ហើយពីផឹកឡើងត្រូវឲ្យគេផងមកចេះសរសេរបានមកក្បាលទៀតសេះហើយដាក់ទុកទៀតសាំងលួងទៀតបានលួចបាត់ទៅហើយទៀតសរសេរលើកទី3ចិត្តភ្លឺចិត្តទៅសរសេរលើកទី3សរសេរហើយក៏នឹងចងជាប់ស្បង់ចងវត្តជាមួយស្បង់សឹងបានផងមកលួចទៀតមកយកបានគេចងជាប់ហើយបានដឹងរឿងផឹកឡើងដឹងទាំង3ហេតុអីបានប្រានលួចបានចង់នឹកថាអាសមត្ថភាពសរសេរសភៅប៉ុណ្ណឹងសមត្ថភាពប្រពុតតខោសាចារនេះសរសេរបាន3ចោះប៉ុណ្ណឹងមកយកប៉ុចង់បង្ហាញអញ្ចឹងបានប្រអិនលួចហ្នឹងបើប្រអិនមិនធ្វើអញ្ចឹងគេមិនដឹងថាលោកមានសមត្ថភាពដល់សរសេរបានប៉ុណ្ណឹងឯងបានប្រអិនប្រគេនណារបស់យកទៅ2ចប់មុនយកមកដាក់ន្ទឹមគ្នាដូចគ្នាថែងទាំង3ក្បាលប្រពុតតខោសើចសាចារថាយកទៅថ្វាយខ្លួនឯងទៅអាត្មាមិនយកទៅទេគេឲ្យសរសេរមកក្បាលសេះដល់3គេថាអាត្មានឹងអួតបានប្អូនអ្នកយកទៅថ្វាយផ្ទាល់បានគេឃើញថាស្នាដៃលោកខ្លាំងពេលគេបង្រៀនសាសគេបញ្យលរាប់អតិតឲ្យសាសមិនយល់សោះកន្លែងហ្នឹងវាដូចជាឆ្កងពេកលោកអាចមើលទៅឃើញដូចជាមិនតំណងលោកចូលទៅបញ្យលទៅមួយផ្លែតសាសគេយល់ស្រេចយល់ភ្លឺថ្លាញឹមញែមពេញសាលាអស្ចារណាស់យោលោកទៅបិណ្ឌបាតត្រឡប់មកវិបិណ្ឌវិញដើររើសតែស្លឹកថ្នោតស្លឹកថ្នោតចាស់ចាស់ជ្រុះមកលោកដើររើសយកមករសេជំនាន់ហ្នឹងអត់ទាន់មានរោងចក្រដាស់ដូចយើងតាមផ្លូវមកមិញហ្នឹងទេរើសសេះតែលើស្លឹកត្រៀងស្លឹកថ្នោតអីហ្នឹងទេ
អ្នកលួចទឹកថ្នោតជ្រះខ្លាំងលោកពេកយកទឹកថ្នោតមកប្រគេនលោកតញយហ្នឹងឯងដល់ឲ្យលោកចាប់ដើមសរសេរទៅគេមើងងាយលោកគេថាលោកខ្វះប្រហែលជាមិនចេះសង្ស្គ្រឹតទេលោកនោះលោកបង្ហាញពីចំណេះដឹងខាងសង្ស្គ្រឹតទៀតលោកក៏សរសេរជាប់លោករៀបចំអត្ថកថារៀបចំអីតាំងពីសម័យកាលនោះមកអញ្ចឹងហើយលោកប្រមូលអាកពីខុសខុសប្រមាណដុតចោលស្នាដៃពុទ្ធឃោសាចារ្យលោកសរសេរកពីវិសុទ្ធតមៈដែលយើងរៀនរាល់ថ្ងៃកពីធម្មបទកពីកង្ខាវិតរណីកពីអត្ថកថាសមន្តបាសាតិកាហើយនឹងសភុផ្សេងផ្សេងទៀតណាញោមណាហើយចំណែកខាងព្រះសរិមង្គលាចារ្យលោកបានរចនាគម្ពីរមង្គលៈទី2ពីដែលយើងរៀនរាល់ថ្ងៃហ្នឹងអញ្ចឹងចាប់តាមសរសេរអសរហ្នឹងមានត្រឹមសង្គាយនីទី4ហ្នឹងមកប៉ុណ្ណឹងឯងខ្ញុំកណាសំដែងប៉ុណ្ណេះបើយូរពេកបើវែងពេកច្រាប់ចាញ់ខ្លះបើនៅខ្វះចន្លោះតណាសោកបំពេញឲ្យផងសូមនិមន្តជ្រាបអតិសន្តរង្ខោវៈមនីលោកម្ចាស់ដ៏មានបញ្ញាឆ្លាតឆ្លើយមកនឹងរៀងក្បោះក្បាយហើយញោមបណ្ដោះក្បោះក្បាយតិចតើអាត្មាចេះរមើញាតញោមមិនងោកលិចមុខសកើតចឹងដល់តែងោកលិចងោកកើតចឹងទៅអាត្មានឹកឃើញរឿងមួយរឿងកិលាបដាល់ហើយញោមបើកិលាបដាល់វាមាន5ទឹកហ៎បណ្ដោះទៅពេលញាតញោមអ្នកស្ដាប់ធរហ្នឹងមានប្រមាណទឹកហ៎ញោមចាំមើលសួរអនុថែប៉ុន្តែក្រៅធរហ៎ញោមណាអនុថែចង់សួរអនុថែជីកមើលកិលាបដាល់កិលាវាយបុកគេមាន5ទឹកហើយចុះអ្នកស្ដាប់ធរមានប្រមាណទឹកដែរបើសិនជាមានសូមបញ្ជាក់បន្តិចទៀតមើលសូមសាកល្បងសូមរតនីមាន7ទឹកសូមជ្រាបដឹងទៀតញោមអ្នកស្ដាប់ធម៌មាន7ទឹកហើយចុះ7ទឹកនោះទឹកអាម៉េចខ្លះទៅអនុថែសូមនិមន្តបកស្រាយមាន7ទឹកខុសពីកៃឡាកាសខុសពីកៃឡាបដាល់បដាល់គេ5ទឹកហើយអ្នកស្ដាប់ធម៌7ទឹកស្ដាប់យូរយូរធ្លាក់មកនៅ6ទឹកស្ដាប់យូរយូរទៀតធ្លាក់មកនៅ5ទឹកស្ដាប់យូរទៀតធ្លាក់មកនៅ4ទឹកអាទឹកហ្នឹងទឹក10ទឹក1ម៉ែត្រអាហ្នឹងទឹក10ផឹងវាមកទឹក10ទឹកវា1ម៉ែត្រអាហ្នឹងទឹកវាស់ម៉ែត្រហ្នឹងអង្កាលពីស្ដាប់ដបងអង្គុយត្រង់ផ្លឹងទៅ7ទឹកវាស់មិនខ្វះដល់ឥឡូវលោកទេរៀងយូរបន្តិចទន់ខ្លួនបន្តិចធ្លាក់មកនៅ6ទឹកដល់ឲ្យយូរបន្តិចទៀតមក5ទឹកយូរយូរ4ទឹកអាទឹកចុងក្រោយដល់កទេឡាអាហ្នឹងទឹកអ្នកស្ដាប់ធေါ်ញោមញាតពុទ្ធបរិស័ទសំដែងធម៌ស្មើនឹងលក់ស្រួលអាត្មាចំណាំមើលញោមមកអារឿងថ្ងៃត្រង់នឹងចាស់ចាស់ថាពុលបាយប៉ុន្តែអាត្មានឹកថាបើបាយពុលមិនក៏យើងរស់បាយមិនពុលទេក៏មិនដឹងអាម៉េចតែដាក់ទៅហើយមានឯណាតែបាយហើយនឹងងឿងែប្រគុណម្ចាស់មហាថែនឹងទៅញយមិនស្រួលសមាធិជាប់នៅក្នុងឡាននឹងខ្មឹកនៅអញ្ចឹងបលិសឆ្វែលជុំវិញឡានស្មានគេឡានដឹកព្រះសម្រិទ្ធញោមញាតពុទ្ធបរិស័ទអាចទៅនៅខ្មឹងលើឡាននេះគេសង្ស័យឡានដឹកព្រះអីចឹងអារឿងហ្នឹងពេលថ្ងៃត្រង់ហ្នឹងឆាប់លក់អញ្ចឹងបានចេះតែភ័យខ្លាចយាយលក់ទៅក៏លោកមានគេទិញអីចឹងណាអាហ្នឹងអីចាញោមព្រោះក៏ដោយមិនព្រោះក៏ដោយធ្វើមុខដោយកំពុងតែព្រោះអញ្ចឹងទៅណាយល់ក៏ដោយមិនយល់ក៏ដោយធ្វើដូចជាកំពុងតែយល់ណាស់កំពុងតែចូលណាស់អញ្ចឹងទៅអាថ្មហ្នឹងមិនចេះតែមានកម្លាំងបោចអញ្ចឹងទៅដែរហើយតែអញ្ចឹងប្រគុណម្ចាស់មើលមុខញាតញោមផងបើមុខគាត់ស្ងួតមាត់គាត់ស្ងាបស្ទើក្រាបស្ទើកថែងសំបីធរនោះនៅវែងសង្ខេបលើកលែងលាគេទៅ
ជួនកាលគេធុញជួនកាលគេថប់គេមិនថាបើគេចេះតែបថយប្រអប់ស្នាសញ្ញាថាគេចង់ទៅផ្ទះហើយអានេះខ្ញុំកណាគាត់នឹងធឿនប៉ុណ្ណឹងឯងអញ្ចឹងមិនដឹងខុសមិនដឹងត្រូវទេប្រគិនប្រគុណម្ចាស់មេប្រយោគត្រួតពិនិត្យចម្លើយសាធុខ្ញុំកណាអត់ដឹងដែរប៉ុន្តែប្រហែលអនុថែដឹងទៅប្រហែលជាធ្លាប់ស្ដាប់ធម៌មាន7ទឹកអញ្ចឹងមែនណាញោមតើបងណាខ្លួនឥឡូវរៀងនៅ7ទឹកហើយរៀងនៅឡើងខ្ពស់ធម្មតាណាចំហដល់ទៅពេលស្ដាប់យូរយូរក្រាបដល់កទេលហ្មងដល់ទៅក្រាបយូរយូរលក់អាហ្នឹងអនុថែណាបើញាតញោមប្រហែលជាមិនដូចអនុថែអញ្ចឹងទេបាទហើយញាតញោមស្ដាប់ហើយសំណួរខាងដើមមិញហ្នឹងអាត្មាបានសួរលោកថាកោយពីព្រះធម៌ដែលទាំង 84,000 ព្រះធម៌មកខាងហ្នឹងដែលមាននៅក្នុងសភៅហ្នឹងមានតាំងពីព្រះពុទ្ធបរិណិព្វានឬក៏ក្រោយព្រះអង្គបរិណិព្វានឬក៏គេទៅនឹងសរសេរក្រោយនេះទេលោកឆ្លើយថាគេទៅនឹងសរសេរក្រោយនេះទេក្នុងរវាងសង្គាយនីលើកទី4ឲ្យអនុត្តថែឲ្យបើឆ្លាតម្លឹងមិនអីទេចាំត្រឡប់ទៅវិញខ្ញុំបកករណាឲ្យឡានជិះអនុត្តថែបាទឥឡូវខ្ញុំបកករណានឹងលើកសំណួរសួរទៀតហើយអនុថែឆ្លើយបានល្អយ៉ាងហ្នឹងអើបញ្ចូលធម្មពលហើយតើអនុថែខ្ញុំបកករណានឹងសួរទៀតហើយខ្ញុំបកករណាឆ្ងល់អញ្ចេះថាព្រះធម៌ព្រះវិន័យដែលព្រះសម្មាសម្ពុទ្ធអ្នកប្រាជ្ញទាំងឡាយបានចងក្រងមកនឹងជារៀងកពីហើយចុះអ្នកដែលចងក្រងជាតិជាកម្ពីពុទ្ធវចនៈនៅក្នុងសភៅនោះគេចងក្រងនៅប្រទេសណាដែរទៅអនុថែសូមវិសាជនីគេឆានទឹកសោះថាគេបញ្ចូលធម្មពលអាហ្នឹងគេហៅថាទឹកបរិសុទ្ធប្រយ័ត្នទៅហៅធម្មពលអញ្ចឹងវស្រែកទឹកតាមផ្លូវសុំញាតញោមញោមអើយមានធម្មពលដែរអាត្មាសុំបន្តិចមកចាប់ហើយទៅឈប់ចំអាហាងតំណែងគេលក់ចាប់ហួយនឹងញោមអើយអាត្មាទិញធម្មពលបន្តិចមកទៅគេយកអគុយមកហើយអាហ្នឹងគេថាទឹកសុទ្ធទេតាហើយខ្ញុំបកករណាមិញនឹងលើប្រគុនម្ចាស់ថាបើឆ្លោយឲ្យលោកទៅវិញលោកឲ្យឡានជីបើខ្ញុំកណាជីឡានបានហើយបើឲ្យឡានជីវិញទៅអត់ស្រួលទេខ្ញុំកណាតនីតំនឹងឡានអត់បានទេមិនឲ្យឡានជីទេសុំចិត្តជីឡានវិញប្រគុនម្ចាស់ត្រប់ឲ្យឡានជីមុនចុះអារៀននេះមិនលេងចូលហ្មងបត្រៃ3ដកអង្កាលពីគេធ្វើឡើងជាសិភៅដំបងគេនឹងនៅប្រទេសសរីលង្កាដែលយើងហៅថាលង្កាទ្វីបសូមនិមន្តជ្រាបសាធុគេចងក្រងគេរៀបចំនៅប្រទេសលង្កាដែលហៅថាលង្កាទ្វីបហើយចុះនៅប្រទេសសរីលង្កានោះចុះហេតុអ្វីបានជានៅប្រទេសខ្មែរយើងនឹងមានដែរអនុថែតើហូរចូលរបៀបណាដែរទៅនោះសូមវិសាជនីមកពីប្រទេសខ្មែរយើងក៏មានរោងពុំដែរណាម្ចាស់សូមជ្រាបសាធុប៉ុន្តែមុននឹងចេញរូងពុំចេញជាសភៅនឹងអនុថាតើហូរចូលមកប្រទេសកម្ពុជាហ្នឹងបឋរហ្នឹងណាហូរចូលមកប្រទេសខ្មែរមុននឹងចូលដល់រូងពុំហ្នឹងតើមានរឿងរ៉ាវយ៉ាងណាដែរសូមវិសាជនីបឋរសិតទៅហូរចូលមើលទៅទឹកបឋមចេះហោចូលបើហោថ្ងៃហ្នឹងញៀនញោមហោពីម្ពិញមកហើយក៏គេដឹកមកគេដឹកមកទេមិនមែនចេះតែហោទេពុទ្ធសាសនាចូលក្នុងប្រទេសកម្ពុជាតាំងពី
ព្រះពុទ្ធសករាជ309ឆ្នាំម្លេះតាមសិលាចារឹកនៅវោកាញ់តាមផោះតាងដែលមានតាមកំពង់តាមពលឹងកំពង់ផែអូកែវជ្រួយម៉ាឡាយូជាដើមមកជាពិសេសនៅយ៉ាត្រាងខាងព្រះតពាំងខាងកម្ពុជាក្រោមអីណាញោមណានឹងតាំងពីពុទ្ធសករាជព្រះនិព្វានទៅ309ឆ្នាំមានសាសនាចូលមកក្នុងស្រុកខ្មែរប៉ុន្តែមិនទាន់មានបត្រៃ3ដកទេឯបត្រៃ3ដកនេះសាសនាកន្លងទៅ1000ជាងហើយបានមានសូមបញ្ជាក់ឯកសារជូនបន្តិចមានឆ្នាំរៀបរាប់ខុសៗគ្នាខុសគ្នានឹងភាគច្រើនសិភៅឯកសារខ្លះថាពុទ្ធសករាជកន្លងទៅកំឡុងប្រហែលជា1200ឯកសារខ្លះថា1560ឯកសារនឹងសម្ដែងជូនញោមញាតពុទ្ធបរិស័ទទាំងឡាយនឹងរឿងរ៉ាវអញ្ចេះមាននៅក្នុងឯកសារពងសាវតាវត្តទឹកវិលពងសាវតាវត្តកោកាពងសាវតាវត្តកំពង់តឡាចក្រោមឯកសារពវាំងជួនឯកសារលោកគ្រូសុងស៊ីវឯកសារព្រះធម្មលិខិតលន់ឡាយឯកសារលោកបណ្ឌិតយុសច័ន្ទត្របុតឯកសាររបស់លោកល្វីហ្វីណូឯកសារពុទ្ធសាសនបណ្ឌិតនិងឯកសាររបស់លោកមុំភឿនជាដើមច្រើនញោមច្រើនឯកសារនិងពងសាវតាខ្មែររបស់លោកធូសុតផងឯកសារទាំងនោះអាត្មាសូមលើកជាគោលមកថាក្នុងកាលសម័យពុទ្ធសាសនាកន្លងទៅបាន1560ប៉ុន្តែខ្លះថា1200ទេញោមណាជំនាន់ហ្នឹងស្ដេចខ្មែរយើងមានឈ្មោះថាបទុមសូរវង្សបទុមសូរវង្សហ្នឹងគឺជាកូនរបស់ស្រីសឈរស្រីសឈរហ្នឹងគឺជាស្រីអមនុស្សប្រភេទនាគនាគកោវានាគីវាជាអមនុស្សដែលស្ដាច់ឃើញឈរនៅម្ដុំវត្តវិហារសួរនេះជីព្រះទីនាងនាវាតាមផ្លូវនឹងទៅឃើញនាងនឹងឈរនៅក្បែរមាត់ទន្លេហ្នឹងហើយក៏តែដឹងនាងនឹងស្រឡាញ់យកមកនាងនឹងជាប់ជាទេវតាជានាគនោះមកទេបានកន្លែងនោះប្រែក្លាយទៅជាស្រីសន្ធោចែកដែនដីចលាំងចលាំងធ្លាក់ទៅដល់កំពង់ចាមឯនោះទៅឯវត្តវិហារសួរធ្លាក់មកនៅខាងខេត្តកណ្ដាលវិញប៉ុន្តែរឿងឃើញនៅតែហ្នឹងហើយវត្តសិទ្ធោរាជវាំងសិទ្ធោរាជធានីទួលប្រសានចំវត្តសិទ្ធោសប្ដថ្ងៃនេះកន្លែងស្ដាច់កនកន្លែងអីនោះគឺនៅវត្តព្រៃបាំងវត្តម៉ែបាននេះដល់អញ្ចឹងញោមញាតជំនាន់បទុមសូរវង្សនឹងឯកសារខ្លះថាគឺស្ដាច់សូរិយាវរ្ម័នទី2រាប់ពីបឋមនាងនាគមកជាបឋមអក្សរគឺស្ដាច់ជំនាន់ទី11ជំនាន់នឹងឯងព្រះរាជធានីយើងនៅអង្គរដែនដីយើងទំនើបពីសមុទ្រថ្មីថ្មីខេត្តស្រុកអង្គរបរិយខេត្តតាកែវកើតមុនគេដេញទៅខាងបាភ្នំទៅខាងកម្ពុជាក្រមហើយភ្នំកូលែនភ្នំបយ៉ង់កៅដែលដោះឡើងមុនគេបានខាងកំពង់ស្ពឺឲ្យយើងហ្នឹងដល់អញ្ចឹងទៅក៏វាស្រាប់តែភូមិភាគខាងត្បូងនៃដែនដីមហានគរហ្នឹងមានខេត្តមួយឈ្មោះខេត្តបទាយមាសមានស្ដេចត្រាញ់មួយគ្រប់គ្រងឈ្មោះពញាមេត្រីនៅក្នុងរាជកាលប្របាទបទុមសូរវង្សដែលមានប្អូនមួយឈ្មោះពញារោងរតនៅស្រុកគេនោះដែលដែលជួដាំដិនជាអ្នកស្រុកសំរោងតងយើងហ្នឹងឯងដែលជួដាំដិនហ្នឹងគឺអ្នកស្រុកសំរោងតងហ្នឹងហើយបានទៅតស៊ូយកនាងនឹងមុខក្នុងដីទៅទៅជាប់ដីនៅស្រុកគេហ្នឹងណាហើយអ្នកស្រុកសំរោងតងនឹងមួយទៀតជាវីរៈជនស្នេហាជាតិមួយទៀតគឺដេជោមាសយើងហៅដេជោមាសឬក៏ហៅដេជោក្រហមកឬហៅថាអ្នកតាក្រហមកហ្នឹងគឺអ្នកស្រុកសំរោងតងហើយដែលហៅថាដេជោក្រហមកហ្នឹងមកពីដេកនៅក្នុងពហិវត្តសំរោងតងហ្នឹងអាពោះអង្កាច់មាសហ្នឹងវារុំកដល់រុំកទៅបានជាប់អាកកហ្នឹងស្នាមក្រហមហ្នឹងនោះលោកតាសក្រេតវត្តហ្នឹងយកទឹកមកអលាស់ទៅបានពោះហ្នឹងវាអលាចេញវិញហើយបានដេកនៅពហិហ្នឹងទៅគេបញ្យល់សពប្រាប់ឲ្យទៅកាយកំណប់នៅជ្រុងអញ្ចេះ
ចេះគាត់បានឡើងទៅគេដាក់សញ្ញាឲ្យគាត់ជីកទៅបានឃើញហັບមួយក្នុងហັບហ្នឹងសិតតមុនគុំអ៊ំអាមគាត់រៀនចេះគាត់នឹងកាលពីបួសនេនទៅរៀននៅវត្តព្រាលខេត្តកំពង់ធំជាមួយនឹងនេនឡៃនេនឡៃហ្នឹងទៅរៀននឹងដែរមកវិញតាំងខ្លួនធ្វើជាបល័យកងចាក់វាយទៅដើមឃោសនាគេពីកាចេះស្ទឹងត្រែងមកដល់ជ្រោយយងវ៉ាវាយទៅដើមរាជធានីភ្នំពេញដែរប៉ុន្តែវាយយមបានបានតែជោមាសនឹងទប់តែជោមាសហ្នឹងរៀនចេញមកពីវត្តព្រាលហ្នឹងមកពីបំផុតខ្លាយជាតែជោសង្គ្រាមតែជោបរោរាជក្នុងកាលដែលយើងកើតព្រាមបទីព្រាមត្រាំងស្កលរឿងរ៉ាវសង្គ្រាមខ្មែរយើងមុនហ្នឹងបានតែជោមាសនឹងមកជួយហើយតែជោមាសនឹងទៀតនិញខ្ញុំណាស់តែជោមាសនឹងទៀតក៏បានរំលោះយកតែជោយតមួយទៀតណោះដែលជាកូនរបស់ជនជាតិសម្រែយកមកធ្វើជាកូនសិស្សចំណិតហើយដល់អត់ពីតែជោមាសនឹងទៅបានតែជោយតនឹងគ្រប់គ្រងនៅខាងកំពង់ស្វាយកំពង់ធំការពារប្រទេសជាតិហ្នឹងអញ្ចឹងអ្នកស្រុកសំរោងតងយើងនេះជាអតីតរបស់អ្នកតស៊ូជំនាន់ដើមតាំងពីដេជោដាំដិនតាំងពីដេជោមាសហើយជំនាន់ដេជោដាំដិនជំនាន់បញ្ញារងហ្នឹងជំនាន់ហ្នឹងគឺបតុមសូរវងហ្នឹងស្រាប់តែលឺតំណែងថាសាសនាគេនៅប្រទេសស្រីលង្កានោះមានប្រត្រៃបៃដកដល់អញ្ចឹងនៅប្រទេសខ្លះថាប្រទេសលាវខ្លះថាប្រទេសភូមាមានស្ដេចមួយឈ្មោះធម្មនុរុទ្ធប៉ុន្តែឯកសារខ្លះថាប្រទេសមេឡានគឺប្រទេសលាវធម្មនុរុទ្ធហ្នឹងចាត់ចែងអ្នកប្រាជ្ញឲ្យទៅចម្លងយកប្រត្រៃបៃដកពីគេមកអានឹងចាត់ទៅដាក់អ្នកប្រាជ្ញ20អង្គទៅទៅចម្លងនៅឯឥណ្ឌានោះវត្តមានមីលិននិងនាងកសែនកើតឡើងដេញដោលគ្នាចាក់វាទៀះដឹងច្បាស់ជ្រះថ្លាជាមួយគ្នាកសាងរូបកែវមរកតមួយសង្គ្រាមរត់ចុះរត់ឡើងយកមកដាក់នៅលង្កានឹងទុកនៅនឹងដែរស្រាប់តែពួកអ្នកប្រាជ្ញខាងលាវខាងភូមិមាននឹងគេទៅចម្លងកពីទៅចម្លងចប់ទៅញោមស្រាប់តែឃើញអ្នកបកែវមរកតនឹងក៏សុំគេហើយក៏លើកកពីនឹងដាក់សំពៅបើកចេញមកមកដល់កដាលផ្លូវញោមខ្យល់ភ្យុះក្បត់ត្បូងបក់បក់ប៉ាំងប៉ាំងប៉ាំងធ្លាក់មកមកទើនៅខេត្តបទាយមាសរបស់ស្រុកខ្មែរយើងស្រាប់តែប្រជាជនគេឃើញយីសំពៅមកពីណាធំធំហ្នឹងមកទើនឹងគេចោះទៅមើលឃើញបត្រៃ3ដកសរសេរដោយស្លឹកត្រាំងស្លឹករឹតយើងហៅស្លឹករឹតធ្វើពីស្លឹកត្រាំងស្លឹកថ្នោតហើយនឹងក្រាំងមាសក្រាំងប្រាក់និងស្បែកសត្វព្រមទាំងឃើញអ្នកប្រាជ្ញជាប្រសង់នឹងពពុទ្ធរូបធ្វើពីព្រះកែវមរកតដល់ឲ្យឃើញអញ្ចឹងហើយក៏បាននាំគ្នាទាំងហែឡើងគោកឲ្យនិមន្តប្រសង់ឡើងខ្ញុំណាដល់ទៅលោកឡើងមកលើគោកទៅហៅអ្នកស្រុកមកមើលទៅគឺជ្រះថ្លាស្ដេចពញាមេត្រីឲ្យតំណែងទៅបតុមសូរវងនៅឯអង្គរនោះស្ដេចនឹងក៏ជ្រះថ្លាពេកនាំគ្នាកសាងវត្តជំនាន់នឹង5វត្តអីខ្លះ5ជំនាន់នោះវត្តលង្កាសម្រាប់ដាក់កពីបត្រៃ3ដកវត្តអណាឡោមសម្រាប់ដាក់រោមប្រជុំចាមពាក្យចាមរាមកថារោមប្រជុំចាមរបស់ព្រះសជីដែលជាតួបញ្ញវគីនោះវត្តកែវប្រភ្លើងសម្រាប់តម្កល់កែវប្រភ្លើងវត្តពុទ្ធខោសាចាតម្កល់អ្នកប្រាជ្ញដែលប៉ាងតាមសពៅក្នុងម៉ៅនឹងឯកសារនិទានខ្លះទៀតថាពុទ្ធខោសាចាលោកមកមកផ្ទាល់វត្តពុទ្ធមានបុណ្យតម្កល់ព្រះអង្គប្រកែវមរកតដល់អញ្ចឹងពីជំនាន់នោះគេកសាងវត្ត5ធ្វើបុណ្យអញ្ចឹងបានជារាជធានីដែលស្ដេចពញាយ៉ាតយករាជធានីមកតាំងនៅចតុមុខហ្នឹងកសាងវត្ត5តាមលំនាំរឿងហ្នឹងដែរហ្នឹងប្រហែលជាគេធ្វើតាមរឿងហ្នឹងបានវត្តនៅភ្នំពេញដាក់ឈ្មោះដូចរឿងហ្នឹងដែរញោមឲ្យដឹងតំណែងទៅដល់ស្ដេចស្រុកគេណោះគេដើររកកពីគេប៉ាងសពើទៅឯណារករដឹងថាមកនៅស្រុកខ្មែរគេមកសុំទៅវិញស្ដេចខ្មែរយើងឆ្លាតថាព្រះអង្គឲ្យទៅវិញទៅចាំទូលបង្គំហែមកថ្វាយឲ្យសុំនឹងប្រកតនាម7ថ្ងៃទៀតទេមកហើយ
ត្រឡប់មកវិញប្រាប់អ្នកប្រាជ្ញខ្មែរយើងប្រមូលឲ្យអស់គ្នាមកមកចន្លងកពីចន្លងដាក់ក្រាំងមាសខ្លះក្រាំងប្រាក់ខ្លះស្លឹកថ្នោតខ្លះស្លឹករឹតខ្លះរួចទៅចែកឲ្យគ្រប់វត្តពេញមកស្រុកខ្មែរនឹងចែកគ្រប់កន្លែងហើយអាច្បាប់ដើមទៅឲ្យគេអាច្បាប់ត្រឡប់ច្បាប់ចម្លងយើងមានពេញប្រទេសហៀបហែទៅអុជធូបសុំព្រះអង្គហើយព្រះអង្គបកៅមរកតព្រះអង្គគង់នៅស្រុកខ្មែរនឹងហើយព្រះអង្គគង់នៅនឹងហើយស្រាប់តែបកៅមរកតចេញចូលពណ៌រាំងស្័យព្រិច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 ហ៊ូសំដែងរិទ្ធបរិហាបើអញ្ចឹងមិនបាច់ហែទៅទេហែទៅកពីទៅទៅដល់ប្រទេសភូមិានឹងទៅស្ដាច់គេមកទទួលគេសួរថាឯណាព្រះកៅមិនក៏មិនឃើញព្រះអង្គបានប្រត្រៃ3ដកទៅហើយទុកបកៅមកអង្គនៅស្រុកខ្មែរទៅអះទុកទុកទុកបានបកៅមរកតនឹងនៅជាប់ក្នុងបរមរាជវាំងយើងទល់ដល់សពថ្ងៃនឹងទៅបកៅមរកតយើងហៅភាបកៅមរកតនឹងគឺនៅទល់ដល់សពថ្ងៃនឹងទៅរួចប្រត្រៃ3ដកយើងនឹងចាប់ផ្ដើមមានក្នុងស្រុកខ្មែរហើយប៉ុន្តែសិតតែភាសាបល័យទេសិតតែបល័យសពអត់មានចេះអញ្ចឹងពីជំនាន់ដើមហ្នឹងតាតាចេញទៅរៀនទៅបួសរៀននៅមោពុទ្ធាយោសិទ្ធិធំហ្នឹងចេះតែរៀនណាវត្តនេះចេះបន្តិចទៅវត្តនោះចេះបន្តិចវត្តនោះចេះបន្តិចមិនដូចគ្នាដល់មករជ្ជកាលជំនាន់ក្រោយនេះខ្មែរយើងបានទទួលឥទ្ធិពលហ្នឹងមកធ្វើការបកប្រែក្នុងឆ្នាំជំនាន់3រជ្ជកាលគឺព្រះបាទនរោត្តមស៊ីសុវត្ថិព្រះបាទនរោត្តមនិងព្រះសីហនុអញ្ចឹងតាំងពីឆ្នាំ1929 1930ចាប់ផ្ដើមបង្កើតក្រុមជំនុំបកប្រែរហូតដល់ឆ្នាំ1968 69បានចប់អាហ្នឹងគ្រាន់តែចប់ក្នុងការបកប្រែឥឡូវហ្នឹងរឿងបត្រៃ3ដកហ្នឹងចូលមកស្រុកខ្មែរហូរមកតាមរយៈចៃដន្យអញ្ចឹងទេប្រគុណម្ចាស់ឆ្លោយបានប៉ុណ្ណេះនៅខ្វះនៅកលាស់តាណារឿងរ៉ាវនេះវែងឆ្ងាយណាស់បានតែសំដែងវែងវែងទៅក្រែងលោយាយតានឹងទៅផ្ទះអស់អត់អ្នកយ៉ាងកាញ់ហ្នឹងបើអញ្ចឹងទេចុកដៃចុកជើងផងវើវើហីដេចគុណនេះមកពីណាពីអង្គនេះទេទេមកឲ្យឯងទៅផ្ទះទេយ៉ាងចុកចកេះចង្ងប់ហើយបើអញ្ចឹងទេសំដែងប៉ណេះនៅលើនៅលួខ្វះតាណាមេតាលៃលោកសៀតសោកបំពេញឲ្យផងរួចបើវែងពេកច្រាប់ចាញ់ផងដូចសំឡនឹងស្លរួចប្រគេនឲ្យភ្លក់មើលទៅបើខ្វះអំបិលខែមកទេមកតបាល់ទៀតទៅសំជ្រាបអតិសន្តរង្ខវៈមនីលោកម្ចាស់ដែលមានបញ្ញាឆ្លាតណាស់ញោមនឹងឲ្យឆ្លោយដូចជាគ្មានតាក់គ្មានតលសោះហើយអាត្មាគិតថាមកពីនោះមកដល់នេះនឹងសួរអនុថែនឹងឲ្យបះជើងលើក្រែនឹងហ្មងប៉ុន្តែមិនទាន់បះជើងទៀតទេញោមអាត្មាចេះសួរលិចសួរកើតតាំងពីអ្នកឲ្យទឹកញាតញោមអ្នកស្ដាប់នឹងមានប្រមាណទឹកអីឆ្លោយរួចទាំងអស់ហើយបើសិនជាឆ្លោយឆ្លាតអញ្ចឹងទេមិនអីទេអនុថែសំឡេងអនុថែឆ្លោយនឹងមកតាក់ទាញអារម្មណ៍កណាចង់តែឲ្យសួរបន្ថែមទៅហ្មងឥឡូវនេះខ្ញុំប្រកាសណាស្ដាប់បានហើយហូចូលពុទ្ធកម្ពីបត្រៃបេដកធរអានឹងហូចូលមកប្រទេសខ្មែរនឹងតាមរយៈដោយអនុថែបានបកស្រាយប៉ុន្តែជាចុងក្រោយនេះលោកថាធរខ្លះហូតាមរយៈចៃដន្យដោយលោកបានបកស្រាយរយៈចៃដន្យចៃដន្យនឹងចៃដន្យយ៉ាងម៉េចទៅអនុថែមើលសូមបញ្ជាក់ទម្លាក់សេចក្តីតំណងតិចទៀតទៅមើលសូមអរតនីសំពៅទាំងពីរដែលប៉ើងមកស្រុកខ្មែរនឹងយើងមិនមែនហៅគេឲ្យមកទេវាមកដោយចៃដន្យខ្លួនវាសូមនិមន្តជ្រាបសាធុមកចៃដន្យដោយខ្លួនវានឹងបានន័យថាវាប៉ើងមកបើសិនជាប៉ើងមកបើតាមខ្ញុំបកករណាគិតប្រហែលជាមានអ្នកណាធ្វើឲ្យប៉ើងមកអនុថែមើលសូមបញ្ជាក់ទៅនឹងតិចទៀតទៅមើលសពរតនីខ្យល់សូមនិមន្តជ្រាបសាធុខ្យល់ឲ្យប៉ើងមកដោយចៃដន្យនឹងដោយសារខ្យល់ហ្នឹងញោមណា
ហ្នឹងហើយបានន័យថាយើងមិនព្រៀងទុកទេស្រាប់តែធ្វើមកមកណាអាខ្យល់ហ្នឹងវាប៉ើងមកតែម្ដងឥឡូវនេះខ្ញុំបកករណាបានជ្រួតជ្រាបហើយហើយមើលទៅមកហ្នឹងដូចជារៀងច្រើនដែរមើលលោកតាលោកយាយហ្នឹងដូចអាត្មាដែរអត់ដែរញោមអាត្មានេះឯដោខាងក្រោមហ្នឹងក៏ពុំអាចធ្វើទុកដែរហើយអញ្ចឹងប៉ុន្តែដោយសារអនុថែនឹងឆ្លោយព្រោះតាំងពេកហ្នឹងទោះបីធ្វើទុកយ៉ាងណាទុកសិនណាហ្នឹងហើយសួរអនុថែបន្ថែមបន្តិចទៀតទៅសិនមើលអនុថែញាតញោមពុទ្ធបរិស័ទដែលគាត់បានកសាងធ្វើបុណ្យនៅក្នុងពេលនេះមានតាំងពីដង្ហែគម្ពីរបត្រៃបិដករួមទាំងអត្ថកថាតើបានផលបានអានិសង្ឃបានប្រយោជន៍យ៉ាងណាដែរទៅអនុថែសូមនិមន្តវិសាជនីសួរគេនឹងដូចជាច្រើនពេកចាឲ្យសូមសួរទៅវិញមកសនួរស្ដាប់មើលមិញនឹងវាឆ្ងល់លើទេអាត្មាមិនតែឆ្ងល់ធေါ်អីជ្រៅទេឆ្ងល់រាក់ទេឆ្ងល់ប្រគុណម្ចាស់ថាអៃដោខាងក្រោមរបស់លោកនឹងវាកំពុងទៅធ្វើຕົកស្អីគេអាអៃដោខាងក្រោមនឹងវាអត់យល់សូមនិមន្តបញ្ជាអេអនុតថែមកស៊ូអៃដោខាងក្រោមរបស់ខ្ញុំកណាអេមហ៊ានឆ្លើយទេញោមហើយញោមពិភាក្សាខ្លួនឯងទៅឯដល់ខាងក្រោមរបស់អាត្មានឹងអីគេហើយមិនហ៊ានឆ្លើយទេអនុថែអនុថែគិតខ្លួនឯងទៅប៉ណ្ណឹងចោអនុថែបើឯដល់ខាងក្រោមខ្ញុំកណាជើងកំពុងចុកដែរហើយនឹងនឹងឯដល់ខាងក្រោមស្អីទេអរប្រគុណណាស់ឯដល់ខាងក្រោមនេះបានចំជាអ្នកសំនួនវោហាមែនចេះពាក្យថ្មីមួយទៀតហើយចេះពាក្យថ្មីមួយទៀតហើយញោមណាពាក្យអៃដោខាងក្រោមញោមញាតពុទ្ធបរិស័ទការបកប្រែបត្រៃបីដកខ្មែរអីគិតថាអាចញាតញោមអាចស្ដាប់តទៅទៀតបានអត់ញោមបើថាមិនបានអាចចប់ញ៉ែបន្តិចទៅទៀតទៅចុះខ្ញុំណាមិនដែលបានជួបគ្នាមិនដែលបានមកមកម្ដងសំដែងជំនួសអាពេលមិនបានមកមុនមុនខ្ញុំញាតពុទ្ធបរិស័ទការបកប្រែបត្រៃបីដកយើងចាប់ផ្ដើមបង្កើតក្រុមជំនុំទើបនឹងធ្វើបានមួយក្បាលសម័យអាណានិគមបារាំងស្រាប់តែមានបារាំងមួយមកសុំមើលមកសុំមើលឃើញយីអស់ចាម្ល៉េះខ្មែរយើងបើគិតមើលទៅល្បីជាងគេពេញពិភពលោកមកពិភពលោកទាំងអស់គ្មានប្រទេសណាហ៊ានប្រែបត្រៃបីដកមុនគេទេមានតែខ្មែរយើងទេពីសម័យស្ដេចរុទ្រវរ្ម័នមាននិយាយថាខ្មែរយើងប្រែបត្រៃបីដកឲ្យចិនទៀតផងណោះចន្លងជាអសរចិនឲ្យទៀតប៉ុន្តែសម័យនេះមានឮតំណឹងថាប្រែបត្រៃបីដកនឹងច្បាស់លាស់មុនគេល្បីណាស់ញោមណាប្រទេសណាក៏រៀនធ្វើដែរប្រទេសខ្មែរយើងធ្វើប្រាសាទអង្គរអត់មានទៅចម្លងពីណាមកទេអញ្ចឹងខ្មែរយើងបង្កើតរបស់ខ្លួនយើងរកឃើញឡើងគៀបលើដើមថ្នោតបានទឹកយកមកធ្វើស្គរទៀតមិនដឹងជាពិសោតតែម៉េចបើមួយនៅដីមួយនៅលើចុងឈើអញ្ចឹងខ្មែរយើងមិនធម្មតាអាប់អាប់ទុកប្រមាណយុប្រមាណថ្ងៃយកមកហូបកើតដូចពហុដូចម៉ាំមករបស់ស្អុយគួរតែបោះចោលគេធ្វើហូបកើតអញ្ចឹងខ្មែរយើងនេះអត់មាន delay អត់មានហួសកាលកំណត់អីទៀតណែហើយអញ្ចឹងខ្មែរយើងបរិបូរដោយអ្នកប្រាជ្ញណាស់ពីដើមប៉ុន្តែអកុសលដោយសារសង្គ្រាមច្រើនពេកទៅបានយើងបាត់បង់ឥឡូវញោមញាតដាក់សិភៅធរហ្នឹងគឺដើម្បីពង្រឹងពូជអ្នកប្រាជ្ញឡើងវិញ
ពួកអ្នកប្រាជ្ញមិនដែលកើតមកប្រាជ្ញឯងទេតតរៀនសិនហើយរៀនពីណារៀនពីសភៅចំណេះវិជ្ជានៅក្នុងសភៅអ្នកប្រាជ្ញចេញពីកាពីចេញពីសភៅនឹងឯងបើចេញទៅពីសាលាអញ្ចឹងសិស្សចេញពីសាលានឹងទៅ1000អ្នកប្រាជ្ញទាំង1000ហើយអត់ទេមកសាលាមានប្រាជ្ញ1ប្រាជ្ញ2ដោយសារអ្នកនឹងអាសាស្រាវជ្រាវណានាចង់ខ្លាយខ្លួនទៅជាបញ្ញវន្តមើលសភៅចប់1200ក្បាលទៅបញ្ញវន្តហើយហើយញាតិញោមមើលគ្រប់នៅតែបាន1200ក្បាលទៅបញ្ញវន្តហើយបត្រៃបីដកទៅ110ក្បាលហ្នឹងញោមណាអញ្ចឹង1200ក្បាលយូរដែរញោមមកឲ្យស្រាប់តែបរាំងនឹងឃើញតែធ្វើបានមួយក្បាលអស់ចាបរាំងសុំធ្វើបន់ឆ្លងមុនគេទៅមួយក្បាលសោះធ្វើបន់ឆ្លងមុនគេដល់តែពេលធ្វើបានចប់សពគ្រប់ទៅបកព្រែចប់ហែមកចប់យកទៅដាក់ប៉ារីសមានលោកសង្ឃនៅប្រទេសដទៃទៀតតាំងពីប្រទេសសេរីលង្កាប្រទេសភូមាប្រទេសអីគេឆ្ងល់ទេអីជាប្រទេសកម្ពុជាហ្នឹងនៅឯណាមើលក្នុងផែនទីហោះມັນនឹងឃើញផងហ៊ានប្រែបត្រៃបីដកដាក់ជាភាសាខ្លួនឯងផងបល័យផងអីក៏ខ្លាំងម្ល៉េះណែគេចង់ដឹងអញ្ចឹងរហូតដល់ពិភពលោកគេរកឃើញប្រទេសខ្មែរយើងគេចម្លងបត្រៃបីដកខ្មែរយើងដាក់នៅបណ្ណាល័យគ្រប់ប្រទេសទាំងអស់ញោមណាហើយយើងកំពុងប្រែសបាយរីករាយហើយធ្វើអត្ថកថាតទៀតវាស្រាប់តែសង្គ្រាមផ្ទុះពីឆ្នាំ70ដល់75អតីតវាំងវិដាអេសសងអងបាញ់ខ្លងដាក់មកយើងហ្នឹងក៏វាបាក់ដៃគ្នាស្លាប់អីខ្លាយខ្លះស្រាប់តែពី75ដល់79អង្គមអង្គាលទៀតបត្រៃបីដកគេដុតចោលចាំខ្ទេចនៅសល់ខ្លះគេហែកជក់គេហែកអីវត្តអារាមខ្លាយទៅជាទ្រង់ជ្រូកខ្លាយទៅជាព្រៃរហោឋានសពបែបយ៉ាងស្រាប់តែបែក79មកគេបើកឲ្យមានសាសនារណៈសេសាមគ្គីសង្គ្រោះជាតិកម្ពុជារំដោះមកវិញឲ្យយើងមានសិទ្ធិកាន់ពុទ្ធសាសនារមមើលបត្រៃបិដកក្នុងស្រុកខ្មែរទៅបានពាក់កដាលបានអស់ពាក់កដាលបានទៅជប៉ុនណោះនៅប្រទេសជប៉ុនគេមានគ្រប់បានបោះពុំពីជប៉ុនមកវិញអង្គការជំនួយជប៉ុនឈ្មោះតូអង្គការសូតូស៊ូនិងអង្គការរីសូកូសេកៃជួយបោះពុំផ្សព្វផ្សាយចែកពេញស្រុកខ្មែរនឹងទៀតនៅតែវាមិនគ្រប់នៅតែវាមិនគ្រាន់នៅមានវត្តខ្វះខាតដូចវត្តនឹងខ្វះខាតអញ្ចឹងបានញោមម្ចាស់ប៉ុនហ្នឹងក៏លើករមមើលកន្លែងខ្វះចន្លោះឃើញគាត់នាំគ្នាធ្វើដាក់នៅកន្លែងវត្តហ្នឹងអញ្ចឹងទៅដូចអានិសង្ឃអាម៉េចបើយើងនិយាយពីធម្មទាននិងអមិសទានលោកថាអ្នកឲ្យអមិសទានហ្នឹងប្រគេនចង្ហាន់ដល់ប្រសង់ប្រពុតបច្ចេកពុតគង់ត្រួតគ្នាតាំងពីដីរហូតព្រមលោកច្រើនប៉ុណ្ណឹងយកជាពរឲ្យលោកដូចបដោចេកទៅប្រគេនគេថានៅតែបានបន់តិចជាងអ្នកធ្វើធម្មទានមកគាថាពីគាថាទៀតអញ្ចឹងធម្មទានបានបន់ច្រើនជាងបើយើងនិយាយតាមទស្សនវិជ្ជាលោកខុងជឺគេថាសູ້បង្រៀនមនុស្សឲ្យចេះស្ទូចត្រីកុំទៅស្ទូចត្រីឲ្យមនុស្សពេលព្រោះបើស្ទូចឲ្យវានៅតែស្ទូចឲ្យរហូតតបង្រៀនវាចេះខ្លួនឯងទៅវាចេះស្ទូចខ្លួនឯងខ្មែរយើងថាបង្រៀនកូនឲ្យចេះដាំបាយទៅគ្រាន់បាយជាងតែដាំបាយឲ្យកូនហូបព្រះពុទ្ធសាសនាថាធម្មទានឈ្នះអស់អមិសទានមានន័យថាបង្រៀនគេឲ្យចេះអញ្ចឹងអ្នកឲ្យធម្មទានឈ្នះអស់ទានទាំងពួងដែលមនុស្សដឹងគុណឪពុកដឹងគុណម្ដាយមានការងារមានអីនឹងដោយសារអីអ្នកឲ្យធម្មទានឈ្មោះថាឲ្យគេល្អឲ្យគេខ្លាយជាមនុស្សកតញ្ញូឲ្យគេបានចេះដឹងឲ្យគេមានទ្រព្យសម្បត្តិឲ្យគេមានការងារឲ្យគេបានឋានសួគ៌ឲ្យគេបាននិព្វានឲ្យគេមានបញ្ញាហើយឲ្យរបៀបម៉េចឥឡូវញោមចាំមើលអាត្មារំគាយគេមករៀនសូត្រចេះដឹងពីកពីញោមស្រាប់តែគេទៅចោះទៅចេញទៅគេធ្វើការងារមន្ត្រីរាជការមានយសមានស័ក្តិដូចជាដេជោដាំដិនដេជោមាសដែលរៀនចេញដេជោមាសដែលរៀនចេញពីពុទ្ធសាសនាដែរហ្នឹង
ដោយសារអីយោលៀបយោទាំងអស់ហ្នឹងដោយសារអីដោយសាររៀនពីកពីបត្រៃបៃដករៀនពីសិភៅញោមអញ្ចឹងយោស័កហ្នឹងញោមម្ចាស់សិភៅអ្នកឲ្យគេគេរៀនសូត្រចេះដឹងគេត្រឡប់ទៅវិញទៅរកស៊ីចំនួនជួញប្រែខ្លាយជាអ្នកមានទ្រព្យសម្បត្តិទ្រព្យសម្បត្តិហ្នឹងបានពីណាមកញោមអ្នកម្ចាស់សិភៅហ្នឹងអ្នកឲ្យគេព្រោះគេរៀនមានចំណេះចេះដឹងគេរៀនសិភៅហ្នឹងគេចេះធម៌អាគោរពដឹងគុណពុកដឹងគុណម៉ែខ្លាចជាកូនកតញ្ញូខ្លាចជាមនុស្សល្អក្នុងសង្គមជាតិអាសេចក្តីល្អហ្នឹងបានពីណាមកម្ចាស់សិភៅហ្នឹងអ្នកឲ្យគេគេខំដឹងគុណម៉ែដឹងគុណឪគេធ្វើបុណ្យជូនម៉ែឪគេនាំគ្នាទៅឋានសួគ៌ទាំងវងហ្នឹងទៅឋានសួគ៌ហ្នឹងដោយសារណាម្ចាស់សិភៅអ្នកឲ្យគេទៅឋានសួគ៌ហើយគេខំស្ដាប់ធម៌រៀនធម៌បប្រតិបត្តិរស់លួនចេញពីទុកបានទៅព្រះនិព្វាននឹងដោយសារណាម្ចាស់សិភៅអ្នកឲ្យគេទៅនិព្វានហ្នឹងហើយអ្នកឲ្យទានបត្រៃ3ដកអញ្ចឹងបានក្នុងគម្ពីរខ្លះលោកពោលថាអ្នកឲ្យទានបត្រៃ3ដកហ្នឹងយើងគិតថាពុទ្ធបូជាមហាដេជោធម្មបូជាមហាបញ្ញោសង្ឃបូជាមហាធនង្គបូជាប្រពុតមានដេជះច្រើនណាស់បានកើតជាចវាយស្រុកចវាយឃុំចវាយខេត្តមន្ត្រីរដ្ឋមន្ត្រីជាស្ដេចបូជាបធម៌មានបញ្ញាបូជាប្រសង់មានទ្រព្យធនប៉ុន្តែគេថាកសាងប្រពុតបានអានិសង្ឃយ៉ាងហ្នឹងបើភាពបត្រៃ3ដកអសរមតួស្មើប្រពុតមួយអង្គអសរមតួស្មើប្រពុតមួយអង្គអសរមតួស្មើប្រពុតមួយអង្គរួចមតួហ្នឹងអសរប្រមាណតួទៅប្រពុតមិនដឹងប្រមាណអង្គទេណាញោមណាខ្លះថាកសាងពហិ 84,000 ទៀតនោះនៅតែមិនស្មើនឹងអានិសង្ឃធម្មទានផងអញ្ចឹងធម្មទាននេះធ្វើឲ្យគេភ្លឺស្វាងធម្មទានធ្វើឲ្យពិភពលោកបានសុខសន្តិភាពធម្មទានធ្វើឲ្យមនុស្សយើងចប់សង្គ្រាមធម្មទានធ្វើឲ្យយើងបានឋានសួគ៌ធម្មទានធ្វើឲ្យយើងចេះស្រឡាញ់គ្នាធ្វើឲ្យយើងលែងខ្វាក់លែងខ្វាន់លែងខ្វង់លែងទៅនរកកើតដោយសារពុនលឺពុទ្ធសាសនាគឺផ្សាយចេញពីធម្មទានតាមរយៈបត្រៃ3ដកហ្នឹងអញ្ចឹងអានិសង្ឃអ្នកឲ្យគេបានសុខចម្រើនហ្នឹងអានិសង្ឃហ្នឹងត្រឡប់មកបានខ្លួនយើងហ្នឹងយើងហ្នឹងវាសបោមានបញ្ញាយើងតាមពុយបញ្ញាសបោចំណេះឲ្យទៅដល់អ្នកដតីឲ្យគេបានសុខយើងសបោសេចក្តីសុខឲ្យគេបានទ្រព្យយើងសបោទ្រព្យបានមកខ្លួនយើងនឹងឯងពពុរិស័កនៃយើងជាតិមួយឈ្មោះសទ្ធោតនៈឈ្មោះសទ្ធត់អញ្ចឹងដែរញោមពពុរិស័កនៃយើងបានជឿកពីបត្រៃ3ដកហែដាក់វត្តដតីកាលពីប្រពុតទីបុរាណបានព្រះអង្គកើតឡើងមានបញ្ញាភ្លឺថ្លារាល់រាល់ជាតិរហូតបានត្រាស់ជាប្រពុតនឹងក៏អានិសង្ឃធម្មទានដែរព្រះសរីបុត្រដែលប្រកែកចាំណាស់នឹងក៏អានិសង្ឃធម្មទានដែរសត្វតអ្នកធ្លាប់ជួយជាសត្រាជួយជាប្រដាប់ការពារសត្រាប្រដាប់ចាសត្រាមានរឿងរ៉ាវច្រើនណាស់ប៉ុន្តែសំដែងមិនអស់ទេហើយបើចង់បានដឹងសេចក្តីនឹងឲ្យច្បាស់មានតែផ្លូវមួយយ៉ាងទេគឺអរតនីប្រគុណម្ចាស់មហាថែនឹងឲ្យសំដែងសូមនិមន្តជ្រាបសាធុជ្រាបហើយអនុថែបានបកស្រាយមកល្មមស្ដាប់បានហើយអំពីបញ្ហាអានិសង្ឃឥឡូវនេះដើម្បីបន្ធូរបន្ថយការហត់នឿយរបស់អនុថែខ្ញុំបកករណានឹងជួយចូលរួមបន្តិចប៉ុន្តែសង្ឃឹមថាអនុថែបន្ទាប់ពីសម្រាកទៅមើលกระดาษនេះអនុថែរង្វាន់លោកតាអាចារ្យហ្នឹងគាត់ទៅសេមកហើយខ្ញុំបកករណាជួយរំលែកសេចក្តីទុកអនុថែហើយហុចกระดาษនឹងមកឲ្យកណាវិញចាំកណាសួរញាតញោមរឿងអានិសង្ឃរបស់អ្នកដែលកសាងអធិកថាក្តី
ប្រត្រៃបិដកក្តីនេះនៅក្នុងគម្ពីរពុទ្ធសាសនាលោកសំដែងថាបានអានិសង្ឃនឹងច្រើនមិនអាចនឹងករណីបានទេនឹងច្រើននោះមហាច្រើនណាស់ដោយសារអីដោយសារតែថាព្រះធម៌ក្តីព្រះវិន័យដែលព្រះពុទ្ធទ្រង់ត្រាស់ប្រកាសសម្ដែងមកនេះមានតម្លៃកាត់ថ្លៃមិនបានទេដែលព្រះអង្គទ្រង់បានកសាងរហូតទៅដល់អស់84000អសង្ខៃកំរៃមួយសែនកាប់តម្រង់នឹងបានត្រាស់ជាព្រះសម្មាសម្ពុទ្ធអញ្ចឹងហើយបានជាពុទ្ធវចនៈទាំងអស់នេះមុននឹងព្រះអង្គបរិណិព្វានបានផ្ដាំនឹងអានន្តណហន្តទានិភីកវេអាមន្តយាមិវោភីកវេខយវយធម្មាសង្ខារាអបមាទេនសម្បាទេថាបានន័យថាមនាលភិក្ខុទាំងឡាយណហើយឥឡូវនេះតថាគតដាស់តឿនអ្នកទាំងឡាយឲ្យបានដឹងសង្ខារធរទាំងឡាយកើតឡើងហើយនឹងវិនាសទៅវិញជាធម្មតាអ្នកទាំងឡាយចូលញ៉ាំប្រយោជន៍ទាំងពួងឲ្យសម្រេចដោយសេចក្តីមិនប្រមាទបានន័យថាធរដែលព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដែងមកហើយឲ្យយើងទាំងអស់គ្នានឹងឯងគោរពប្រតិបត្តិសិក្សាតាមនឹងឯងយកឧបនិស្ស័យទៅរៀងរៀងខ្លួននឹងទៅដូចជាមកកន្លែងទៀតព្រះអង្គទ្រង់សម្ដែងថាយូព្រះអង្គទ្រង់សម្ដែងថាព្រះធរឯណាដែលតថាគតសម្ដែងហើយវិន័យឯណាដែលព្រះអង្គទ្រង់បញ្ញត្តិហើយព្រះធម៌និងព្រះវិន័យនោះជាសាស្តារបស់យើងហើយបានព្រះអង្គទ្រង់សម្ដែងអំពីអានិសង្ឃដែលនៅក្នុងកាលនោះព្រះសារីបុត្រដែលញាតិញោមល្បីថាជាអ្នកមានបញ្ញាឆ្លៀសវៃនោះសារីបុត្រមានបញ្ញាណាស់ប៉ុន្តែលោកនៅតែមានការងឿងឆ្ងល់អំពីអ្នកធ្វើនៅធម្មទានអំពីអ្នកធ្វើធម៌ឬក៏ធ្វើទានអ្វីដែលបានអានិសង្ឃច្រើនទៅទូលសួរព្រះអង្គថាបបពុតព្រះអង្គដល់ចម្រើនតើបុគ្គលកសាងនៅពុទ្ធវចនៈមានកម្ពីធម៌អាដែលព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដែងមានបត្រៃបិដកអីហ្នឹងជាដើមតើបុគ្គលនោះបានអានិសង្ឃបានបុណ្យកុសលយ៉ាងណាដែរបានប៉ុន្មានដែរបានព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដែងថាមនាលសរីបុត្ររឿងបុគ្គលអ្នកកសាងបត្រៃបិដកធរអាសខាវិន័យដែលព្រះពុទ្ធពីបុរាណបានសម្ដែងមកនេះបានអានិសង្ឃមិនអាចនឹងករណីបាននោះទេបធរដែលតថាគតសម្ដែង84000បឋមខណ្ឌនេះកុំថាឡើយទាំង84000បឋមខណ្ឌសូម្បីតែមួយតួអក្ខរៈក៏បុណ្យកុសលនឹងរាប់មិនបានប្រមាណមិនត្រូវពីព្រោះថាក្នុងកាលនោះកាលតថាគតកើតជាតកូលកើតជាតកូលអាមាត្យនោះកើតជាអាមាត្យនឹងបានកសាងទិញនៅសិភៅមួយក្បាលប្រគិនព្រះសម្មាសម្ពុទ្ធចំនួនមុនដល់តែប្រគិននៅសិភៅនឹងទៅបានប្រពុតនឹងព្យាកព្យាកឲ្យអាមាត្យនឹងណាញោមថាអនាគតជាទៅអាមាត្យនឹងបានត្រាស់ជាព្រះសម្មាសម្ពុទ្ធមួយអង្គទ្រង់ប្រណិមថាសមណគោតមណែអាស្រ័យដោយសារឧបនិស្ស័យកសាងនៅកម្ពីពុទ្ធវចនៈនឹងឯងអញ្ចឹងបានន័យថាយើងកសាងបន្តិចបន្តួចបានអានិសង្ឃច្រើនឥឡូវនេះលោកអ្នកម្ចាស់ផ្ដើមបន់ថែមទាំងប្រត្រៃបិដក110ក្បាលហើយរួមទាំងអដ្ឋកថាបន្ថែមទៀតញោមអញ្ចឹងបានបន់បានកុសលច្រើនណាស់ហើយនៅក្នុងនោះលោកបានបញ្ជាក់ថាបុគ្គលដែលធ្វើនឹងអនាគតទៅជាទៅរមែងកើតនៅក្នុងនឹងស្លាយទៅជាស្ដេចចក្រពត្តិត្រាធិរាជអស់បា4អស់840កាប់
840កាប់ហ្នឹងនៅក្នុងហ្នឹងបញ្ជាក់អញ្ចឹងហើយលោកថាមួយក្នុងមួយកាប់មួយកាប់ហ្នឹងมันអាចនឹងរាប់បានទេមួយកាប់ហ្នឹងគេប្រើគេហៅថាប្រៀបធៀបណាញោមมันរាប់បានទេមួយកាប់ហ្នឹងបើអ្នកកលែងខ្លះគេថាឲ្យយកក្របស្ពៃហ្នឹងមករាយរាយនៅផ្ទៃផែនដីមកយោច4ជ្រុងយកក្របស្ពៃហ្នឹងឯងមករយមកក្រក់មកយោច4ជ្រុងទៅហើយក្នុង1 ឆ្នាំឲ្យទេវតាចុះមករើសមកក្របយកទៅហើយកន្លងរាល់ឆ្នាំក្រោយមករើសមកក្របទៀតតរទៅរើសក្របស្ពៃអស់បាទដីមកយោច4ជ្រុងហ្នឹងអាហ្នឹងបានស្មើនឹងមើលកាប់អាហ្នឹងគេប្រៀបធៀបហើយប្រៀបធៀបមួយទៀតថាផែនថ្មកម្រាស់4អាមួយយោច4ជ្រុងហើយក្នុងមួយឆ្នាំឲ្យទេវតាចុះយកអំបោះហ្នឹងមកបោះមកខ្វាច់អញ្ចឹងទៅហោះឡើងទៅលើបាត់ទៅឆ្នាំក្រោយមកបោះថែមកខ្វាច់ទៀតបោះតលតែសឹកថ្មហ្នឹងឲ្យរិចឲ្យអស់បានស្មើនឹងមួយកាប់ហើយដល់ទៅពេលឥឡូវនេះដល់ទៅពេលអានិសង្ឃហ្នឹងបាន8400កាប់ហ្នឹងអាហ្នឹងច្រើនប៉ុណាទៅញោមបើសិនជាមកកាប់មកកាប់ហ្នឹងវាប្រហែលហ្នឹងទៅហើយអញ្ចឹងច្រើនណាស់ហើយដល់ទៅពេលអញ្ចឹងស្ដេចចក្រពត្តិហ្នឹងវាអស្ចារ្យដែរញោមហើយមួយទៀតអានិសង្ឃមួយទៀតនឹងคล้ายទៅជាស្ដេចទេវរាជដែលហៅថាទេសរាជបានដឹងជាស្ដេចនឹងយ៉ាងម៉េចទេញោមនៅក្នុងកពីនោះអាត្មាវាមិនបានសិក្សាច្បាស់លាស់ដែរណាណាគេដាក់ថាទី1នឹងស្ដេចចក្រពត្តិប្រាធិរាជទី2ស្ដេចទេសរាជនឹងឯងស្ដេចទេសរាជនឹងគ្រប់គ្រងនឹងឯងបាន9អសង្ខ័យ9អសង្ខ័យហើយញាតិញោមដឹងហើយពាក្យថាអសង្ខ័យនឹងលោកឲ្យទៅសេលេខ1ហើយដាក់លេខ0ហ្នឹង140 0ហើយនឹងឯងស្មើ100 1អសង្ខ័យដល់ទៅពេល90អសង្ខ័យមិនដឹងជាយ៉ាងណាញោមវាច្រើនហ្នឹងវាហួសច្រើនទៅហើយអាហ្នឹងអានិសង្ឃហើយដល់ទៅពេលនោះទៀតក្នុងហ្នឹងលោកសម្ដែងទៀតថាបន្ទាប់អំពីស្ដេចទេសរាជហ្នឹងហើយនឹងបានទៅជាស្ដេចព្រាហ្មណមហាសាលកើតនៅក្នុងព្រាហ្មណមហាសាលហ្នឹងមានសម្បត្តិរួមទាំងមានប្រាជ្ញាឆ្លៀសវៃនឹងឯងអស់9អសង្ខ័យទៀតបន្ទាប់អំពីព្រាហ្មណមហាសាលហើយកើតនៅក្នុងកហបតីមហាសាលទៀតហើយបន្ទាប់អំពីកហបតីមហាសាលហើយទៅកើតនៅក្នុងទេវលោកទាំង6ជាន់មានចាតមហារាជការតាវតឹងយាមាតុសិតាបរិនមិតវសវតីនឹងអស់9អសង្ខ័យទៀតហើយដល់ទៅពេលចុកតិអំពីទេវលោកទាំង6ជាន់នោះបានមកកើតក្នុងឋានមនុស្សយើងនេះឯងជាអ្នកសម្បូរទៅដោយប្រាជ្ញាកើតក្នុងតកូលខ្ពស់ជាអ្នកបរិបូរទៅដោយបុណ្យកុសលជាអ្នកចូលចិត្តស្រឡាញ់បុណ្យស្រឡាញ់កុសលជាអ្នកប្រកបទៅដោយចិត្តសមាទិដ្ឋិនិងអាស្រ័យដោយសារតែបុគ្គលនោះបានកសាងនៅគម្ពីរធម៌អាសខាវិន័យរបស់ព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងអញ្ចឹងអានិសង្ឃនឹងច្រើនណាញោមប៉ុន្តែរឿងច្រើនរឿងតិចនឹងញាតិញោមវោះចិត្តខ្លួនឯងផងញោមណាអានឹងដូចជាយើងធ្វើស្រូវអញ្ចឹងឧទាហរណ៍ថាមហិច្ឆតានឹងបាន5តោនអាណាមហិច្ឆតានឹង5តោនល្អប៉ុន្តែមិនប្រកាសថាធ្វើស្រូវមហិច្ឆតា5តោននេះបើជួនកាលនឹងយើងមិនបានថែរក្សាដាក់ជីដាក់ទឹកអីវាចុះមកក្រោមនឹងវាក្រោម5តោននឹងវានៅតែ2តោន3តោនអញ្ចឹងក៏មានដែរយ៉ាងណាបុណ្យកុសលរបស់យើងក៏អញ្ចឹងយើងវាស់ស្ទង់យើងទៅតាមចេតនាទាំង3
មានបបចេតនាមញ្ញៈចេតនានិងអបរចេតនាឬក៏ហៅថាអបរបរចេតនាបើយើងមុនធ្វើក៏ជ្រះថ្លាពេលកំពុងធ្វើនឹងក៏រីករាយជ្រះថ្លាពេលធ្វើរួចហើយក៏មិនស្ដាយក្រោយនៅតែជ្រះថ្លាទៀតអាហ្នឹងពេញតែហ្មងហើយសម្បត្តិដែលអាត្មាបានសម្ដែងហ្នឹងញាតិញោមសង្ឃឹមញញឹមទុកចុះប្រកបជាបានញោមខានទេអត់បានអាត្មាទេញោមណាហ្នឹងហើយបានញោមអ្នកធ្វើនឹងឯងឥឡូវនេះអនុត្តែប្រហែលជារៀងស្រួលខ្លួនតែហើយអនុថែនឹងហើយសូមអធិប្បាយស្រាយនៅសំណួរសេចក្តីរបស់លោកតាអាចារ្យហ្នឹងគាត់បានសួរនឹងហើយសូមបញ្ចប់នៅពធម៌ទេសនាជូនពរញាតិញោមបឋែតហើយខ្ញុំបករណាសូមលាមុនហើយសូមនិមន្តអរតនីនិមន្តកណាអបគុណណាស់អាចនិមន្តចុះទៅមុនក៏បានដែរញោមញាតិពុទ្ធបរិស័ទថ្ងៃហ្នឹងបានជួបហើយជួបសម្ដីថ្មីពហោះរបស់ព្រះគ្រូភ្នំកងរៃកំពង់ឆ្នាំងនេះធ្លាប់តាំងសិលនៅភ្នំកងរៃហ្នឹងវាជាគុណពេញប្រកាយយើងមកបច្ចេញមិនចេះអស់សត្វតញាតញោមធ្វើស្រូវមហិច្ឆតាឯណាបាន5តោនដឹងខ្ទេចញោមញាតនៅស្រុកនេះព្រះគោញោមដឹងគោស្រុកយើងចាញ់គោកំពង់ឆ្នាំងនេះចាញ់ដាច់ទៅមកគោខាច់កំពង់ស្ពឺអត់ចេះពាក់ស្បែកជើងទេគោកំពង់ឆ្នាំងចេះពាក់ស្បែកជើងបើញោមមិនជឿទេចាំមើលថាអាទេដឹកមកមានក្អមមានចក្រានអានេញអាណោមកហ្នឹងអត់ទៅមើលគោពាក់ស្បែកជើងបកាយគោកំពង់ឆ្នាំងហើយប្រគុណម្ចាស់ខ្ញុំកណាឆ្ងល់អញ្ចេះចង់សួរបន្តិចឮថាញោមញាតធ្វើស្រូវមហិច្ឆតាបាន5តោនខាងព្រៃវែងសពថ្ងៃគេល្បីពូជស្រូវណាំបូងអាហ្នឹងគេថាផ្លែដូចគេក្រាលប៉ុន្តែមានស្រូវមួយបែបនោះពូជតែ3កតាំងឯងប៉ុន្តែមនុស្សហូបបានច្រើនគ្នាមើលចង់សួរមកសនួរហ្នឹងតើស្រូវអីគេប្រគុណម្ចាស់លោកបងញោមអនុថែបកមកឲ្យខ្ញុំកណាសុំលីឲ្យឥឡូវអត់ព្រមទៀតបកមកសួរមកសំនួរស្រូវ3កតាំងហើយធ្វើបានប្រមាណឲ្យអត់ស្គាល់កតាំងផងនឹងកតាំងអីផងអនុថែសុំប្រគិនសំនួរម្ដងទៀតស្ដាប់ឲ្យច្បាស់ប្រយ័ត្នតែឆ្លើយខុសអត់មានរង្វាន់ទេស្រូវនឹងតែ3កជើឬ3ល្អីឯងប៉ុន្តែមនុស្សនឹងហូបបានច្រើនណាស់ពូជស្រូវនឹងពូជចម្លែកតើពូជស្រូវអីសូមនិមន្តឆ្លើយនោះពូជស្រូវអីបើឆ្លើយត្រូវបានរង្វាន់3ល្អី3កជើប៉ុន្តែមនុស្សគ្រប់គ្នានឹងបរិភោគមិនចេះអស់ប៉ុន្តែមុនឆ្លើយបើដើមគេរង្វាន់អនុថែមានអីទេកែវចានអីក្បាក់អីនឹងនិមន្តឆាន់យកអនុថែហើយលោកថាអីនឹងពូជអីញោមហ៎ញាតញោមណាដឹងបច្ចបោះប្រយងអាត្មាផងញោមនឹងហើយបើស្រូវ3កជើ3កតាំងហើយបរិភោគនឹងមិនចេះអីមិនអស់សោះស្រូវអីអាហ្នឹងប្រហែលជាស្រូវសលៃឯដឹងហើយញោមអាឆ្លោយស្រូវសលៃអនុថែស្រូវសលៃក៏មិនមែនស្រូវសំលៃក៏មិនមែនស្រូវកោក៏មិនមែនដែរហើយមិនមែនផ្កាខ្ញីមិនមែនសមាលីមិនមែនរំដួលដោដីមិនមែនស្រូវថ្មបាឡាផ្ដៅបាក់រត់ឬក៏92 62អីទេអត់ទេ
សូមនិមន្តឆ្លើយម្ដងទៀតលោកញោមមែនស្រូវអីទេអនុថែមេរាប់អរោស្រូវបើមិនមែនស្រូវហុកប្រមាណហុកប្នៃទេមើលស្រូវអីឥឡូវស្រូវខ្សាយមែនស្រូវខ្សាយក៏មិនមែនស្រូវតណើបដែរលោកមែនស្រូវខ្សាយមិនមែនស្រូវតណើបស្រូវអីទៅញោមអើយហូមឃើញតែអនុថាតលហើយគ្មានបានវាន់ទេសឡប់នៅទឹកទី2អត់ចាំបាច់អាបិតរាប់5ស្វ័យប្រវត្តិសឡប់ឯងស្រូវ3កតាំង3កជើសុំសួរមន្តីទីនេះសួរកូននាងខាងក្រុមអាកជើកជើហ្នឹងភាសាបាលីគេថាម៉េចបៃដក3ដកប្រែមកខ្មែរថាម៉េចញោមប្រែថាកជើ3ដកហ្នឹងប្រែថាកជើកច្រែងប្រែថាល្អីហើយអាល័យហ្នឹងផ្ទុកអីបើ3ដកប្រែថាកជើប្រែថាល្អីប្រែថាកច្រែងកជើហ្នឹងផ្ទុកអីធម្មតាខ្មែរយើងតែកជើផ្ទុកស្រូវហើយបណ្ណពូជស្រូវខ្មែរយើងពូជស្រូវហូបតែមួយឆ្នាំអស់ពូជស្រូវព្រះហូបមួយយោមកទេអញ្ចឹងព្រះអង្គបានទុកពូជស្រូវឲ្យយើង3កជើនោះគឺស្រូវវិន័យមួយកជើស្រូវប្រសូតមួយកជើស្រូវអភិធម្មនឹងមួយកជើញាតញោមណាខ្វះពូជយកទៅមកខ្ចីពូជពីនឹងប្របាសយកពីវត្តនឹងទៅដាំពេញផ្ទះពេញស្រុកពេញភូមិហូបមិនអស់ទេហូបរាល់រស់ជាតិនឹងហើយស្រូវព្រះពូជស្រូវព្រះទេស្រូវព្រះញោមណាអរគុណណាញោមញាតបានសួរសំណួរក្នុងទីនេះប្រគេនពរប្រគុណម្ចាស់ឲ្យលវលរហូតពីមុនទេកម្ោយទំនេរថាព្រះធរទាំង 84,000 ធម្មខណ្ឌហ្នឹងគេរាប់ឲ្យម៉េចបានដឹងថាមកធម្មខណ្ឌគេចង់ឲ្យសួរមហាថែវិញឆ្លោតប្រាគេឡើងហ្នឹងញោមពាក្យធម្មខណ្ឌនិងកថាខណ្ឌដូចគ្នាពាក្យធម្មខណ្ឌនិងកថាខណ្ឌបើញោមមិនស្ដាប់តន់ស្ដាប់អត់យល់ទេអញ្ចឹងញោមចាំមើលអាត្មាឧទាហរណ៍ឧទាហរណ៍កថាខណ្ឌមុនយើងនិយាយពីដើមត្នោតដើមត្នោតមានកពស់អញ្ចេះស្លឹកអញ្ចេះផ្លែវាមកអញ្ចេះគេយកមកធ្វើអីធ្វើអីចេះចប់ដើមត្នោតខណ្ឌមួយចោះបន្ទាត់និយាយពីដើមកម្ដងអញ្ចឹងអាដើមត្នោតមិញហ្នឹង10 20បន្ទាត់មិនសំខាន់ទេសំខាន់ចប់ពីដើមត្នោតមកចូលដើមកោអញ្ចឹងដើមថ្នោតស្ពតហ្នឹងគេហៅមកកថាខណ្ឌដល់មកចូលដើមកោនិយាយពីដើមកោនឹងដើមកោនឹងជាដើមណាពីតូចសនុកដាំចេះចេះមកផ្លែវាគេយកធ្វើខ្នោយធ្វើអីចឹងមកហើយចុះបន្ទាត់មកប្រជាជនចូលចិត្តដាំដើមកោដើម្បីឲ្យខណ្ឌទៅចប់ពីរឿងដើមកោហ្នឹងគេនិយាយពីស្រូវម្ដងអញ្ចឹងអាប្រយោគមួយនិយាយពីដើមកោប្រយោគមួយនិយាយពីស្រូវអត់ពាក់ទងគ្នាទេអាហ្នឹងកថាខណ្ឌដោយខ្លួនដើមកោមកកថាខណ្ឌដើមថ្នោតនៅកថាខណ្ឌស្រូវមកកថាខណ្ឌក្នុងកថាខណ្ឌនិងធម្មខណ្ឌនឹងមានឃ្លាធំធំនឹង3ប្រយោគធំទី1គឺប្រយោគមេប្រយោគមេនឹងគឺប្រយោគក្តោបរួមណាញោមឧបមាថាដើមថ្នោតជារុក្ខជាតិដោះនៅស្រុកខ្មែរអានឹងប្រយោគមេដើមថ្នោតជារុក្ខជាតិដោះនៅលើដីខ្មែរហើយប្រយោគលំអិតប្រយោគទី2ប្រយោគលំអិតដើមថ្នោតជាដើមមានរាងមូលមានពណ៌អញ្ចេះស្លឹកអញ្ចេះអញ្ចេះអានឹងលំអិតពីរឿងដើមថ្នោតនឹងប្រយោគលំអិតប្រយោគមួយទៀតគឺប្រយោគគ្រប់គ្រងប្រជាជនខ្មែរចូលចិត្ត
បានផលប្រយោជន៍ពីដើមត្នោតគេស្រឡាញ់ចូលចិត្តដាំដើមត្នោតអានឹងគេគាំទ្រដើមត្នោតអញ្ចឹងក្នុងកថាខណ្ឌឬធម្មខណ្ឌមួយមានប្រយោគ3គឺប្រយោគមេប្រយោគលម្អិតនិងប្រយោគគាំទ្រអញ្ចឹងក្នុងពេលណាយើងនិយាយពីស្អីមួយចប់នឹងហៅមកកថាខណ្ឌហ្នឹងឥឡូវដូចយើងនិយាយពីសាលានិយាយពីសាលាចប់បានយើងលែងនិយាយពីសាលាយើងនិយាយពីពហិយម្ដងអានឹងចប់មកកថាខណ្ឌធម្មខណ្ឌដូចគ្នាចឹងដែរយើងនិយាយពីសិលសិលនឹងមានសិល10មានសិល5មានសិល8ណាអ្នកធ្វើសិលទៅនរកអ្នកទៅឋានសួគ៌អ្នកដាច់សិលទៅនរកទៅអីអោយអស់មកសិលនឹងចប់ទៅមកប្រយោគទី1ទី2ឯហ្នឹងជាប្រយោគមេជាប្រយោគគ្រប់គ្រងប្រយោគលំអិតរឿងសិលហ្នឹងអាហ្នឹងនៅតែក្នុងកថាខណ្ឌមួយដែរទេនៅក្នុងធម្មខណ្ឌដែរទេដល់តែចប់ពីសិលលែងនិយាយឲ្យចូលទៀនម្ដងហ្នឹងគេហៅមួយធម្មខណ្ឌធម្មខណ្ឌនិយាយពីសិលដល់ហើយនិយាយពីទៀននិយាយពីក្នុងទៀនហ្នឹងលំអិតពីទៀននឹងទៀតហើយគ្រប់គ្រងពីទៀននឹងទៀតរហូតដល់អស់ពីទៀនហ្នឹងលែងនិយាយពីទៀននិយាយពីរឿងអីណាអានិសង្ឃស្ដាប់ធម៌ម្ដងឬក៏ឈប់ពីទៀនហ្នឹងទៅនិយាយពីណែវិជាវចៈឬសមាធិម្ដងអញ្ចឹងចុះអញ្ចឹងអាទៀននេះគេហៅមកកថាខណ្ឌវានិយាយពីទៀនមកកថាខណ្ឌនិយាយពីរឿងសមាធិហោនិយាយពីបុណ្យនឹងប្រយោគមេគេថាបុណ្យនឹងគឺជាអំពើកុសលប្រយោគលំអិតបុណ្យនឹងមានប្រមាណយ៉ាងប្រយោគគ្រប់គ្រងអ្នកធ្វើបុណ្យតកាណាអីអីចឹងមកគេស្រឡាញ់បុណ្យកន្លែងអីចឹងទៅអានឹងមានប្រយោគធំៗ3ហ្នឹងគ្រប់គ្រងគ្នាចឹងទៅដល់តែពេលចប់ពីរឿងបុណ្យនឹងខណ្ឌចប់ចុះបន្ទាត់និយាយពីរឿងបាបម្ដងអាបុណ្យនឹងមកថាខណ្ឌមកធម្មខណ្ឌបាបមកធម្មខណ្ឌនឹងធម្មខណ្ឌគេរាប់អញ្ចឹងញោមអត់មានវាស់ឃ្លាវាស់ប្រយោគដោយអក្ខរៈដោយបាបដោយគាថាទេញោមណាធម្មខណ្ឌនឹងកថាខណ្ឌដូចគ្នាហើយលោកតាលោកយាយសមាទានសិល8ហើយសមាទានសិល5ទៀតបានឬទេអានឹងមានគ្រប់ខែគ្រប់ស្រុកគេសួរអញ្ចឹងគ្រប់កន្លែងនិយាយតាមមកពីផ្ទះមកនឹងគេឲ្យលុយ800មកដល់វត្តគេឲ្យ500ទៀតតើលុយនឹងវាចុះទៅវិញឬក៏វាកាន់តែកើនឡើងញោមនៅផ្ទះនោះកូនចៅជូនឲ្យបាន800មកហើយមកដល់វត្តនេះគេឲ្យបាន500ទៀតទទួលយកអា5ទៅលុយនឹងវាធ្លាក់មក5ហីឬក៏វារត់តកើនសល់នឹងវាអញ្ចឹងដែរសល់5គេឲ្យឈ្មោះថានិចសល់ជានិចថ្ងៃណាក៏យើងកាន់ដែរសល់5នឹងនោះដល់តែថ្ងៃ8មានសល់2សល់5ផងសល់8ផងយើងកាន់ទាំង2ឯតាញោមយើងធ្វើការពីក្រសួងតែអាហ្នឹងនោះពេលព្រឹកយើងកាន់ក្រសួងនេះពេលថ្ងៃក្រសួងនោះបានលុយទាំង2បានអានិសង្ឃទាំង2ហ្នឹងឯងបើដាច់សល់5សល់8ក៏ដាច់ដែរពីព្រោះវាខ្វះ5មិនគ្រប់8បន្តតែមាន5ដែរអញ្ចឹងឯងញោមឯងបើញោមកាន់សល់8ហើយមកសមាទានសល់5អាសិក្ខាបទ3ខាងចុងកុំឲ្យតែដាច់វានៅទាំង5នៅទាំង8ហ្នឹងវាមិនដាច់ទេញោមអត់ដាច់ទេពីព្រោះសល់ញាតញោមនៅលើចេតនាទេអញ្ចឹងបើចេតនាយើងតាំងជាតួសិលហើយសមាធិមួយថ្ងៃ10 20ដងក៏អីដែរដាច់ភ្លាមសមាធិភ្លាមវិញក៏បានទេផងនោះប៉ុន្តែមិនមែនធ្លាក់សិលទេញោមណាអត់មានប្រពុតសំដែងថាកាន់សិល8ហើយមកកាន់សិល5វាធ្លាក់មក8ធ្លាក់មក5តាមអត់មានទេអា5ហ្នឹងក៏សមាធិជានិច្ចព្រោះនិច្ចសិលហ្នឹងក្នុងថ្ងៃសិលក៏មានដែរពុភិថានិច្ចនិច្ចាំងហ្នឹងជាយាវជីវៈអានឹងគេដាក់ពាក្យហ្នឹងក៏មកយើងច្រឡំហើយគេលែងថាបញ្ញសិលគេហៅនិច្ចសិលហើយនៅតែច្រឡំទៀតនិច្ចសិលហ្នឹងថ្ងៃណាក៏មានដែររាប់ទាំងថ្ងៃ8ថ្ងៃឧបោសថហ្នឹងផងដែរអញ្ចឹងអត់អីទេញោមជួយសមាធិគេក៏បានដែរដោយតែយើងហូបបាយអញ្ចឹងហូបបាយពីផ្ទះមកអស់8ចានហើយមកដល់វត្តបាន5ចានថែមទៀតហើយមានធ្លាក់អីណាវាមានអកណ្ណកើនឡើងទេប៉ុននោះញោមញាតជ្រាបប៉ុណ្ណឹងចុះអញ្ចឹងល្មមចប់ប៉ុណ្ណេះហើយញោមណាបុណ្យកុសលដែលកើតឡើងតាំងបាលមានសូមប្រគេនដល់បករណាប្រគុណម្ចាស់គ្រប់ព្រះអង្គដែលគង់ក្នុងទីនេះបើទិសកុសលផលបុណ្យដល់បករណាប្រគុណម្ចាស់គ្រប់ព្រះអង្គដែលបានបូជាតស៊ូពលីជីវិត
ដើម្បីបបហេតជាតិបបហេតសាសនាវរៈជនវរៈនារីស្នេហាជាតិសត្យានីសត្រាដែលបានតស៊ូបូជាពលិទ្ធបូជាពលីជីវិតដើម្បីការពារជាតិសាសនាហើយបានអនិច្ចធម៌ទៅនោះសូមទទួលអធិមនុញ្ញផលក្នុងទីនេះលោកអាចារ្យគណៈកម្មការវត្តនេះក្តីគ្រប់វត្តក្តីដែលបានស្លាប់ទៅហើយដោយសារថាលោកបូជាពលីជីវិតដើម្បីជាតិសាសនាក៏សូមឲ្យបានអធិមនុញ្ញផលដែរមេដាបៃតាជីដូនជីតាម៉ាកងចឹកចែសៅហៀទាអ៊ីពេកៅខ្មោចមុនខ្មៅក្រួយ100ជាន់1000តម្រួតតាទូតជីទូតតាលាយីលីរបស់អស់លោកជាម្ចាស់ទានប្រធានបនក្តីរបស់ភ្ញៀវកិត្តិយសក្តីដែលបានបាក់បែកចែកឋានទៅនោះសូមឲ្យទេវតាទាំងឡាយអនុមោទនាកុសលផលបនផងដឹកនាំយកកុសលផលបននេះទៅប្រាប់ដល់ជីដូនជីតាម៉ាកងចឹកចែសៅហៀទាអ៊ីពេកៅទាំងនោះទាំងខ្មោចមុនទាំងខ្មៅក្រួយទាំង100ជាន់1000ជាតិរវិតកំណត់ទៅនៅទីណាសូមរួចចាក់ទុកទោសសោយសម្បត្តិតាមការប្រាថ្នាញោមញាតិជាពុទ្ធបរិស័ទទាំងប្រគុណម្ចាស់គ្រប់អង្គដែលបាននិមន្តអញ្ជើញមកក្នុងទីនេះអ្នកខ្លះជួយខ្វល់ជួយខ្វាយជួយកាន់កិច្ចការងារលីសែងលើកទុកលើកដាក់លៀងចានលៀងឆ្នាំងលៀងប៉ាន់លៀងពេងចិត្តបលែផ្លែឈើអ្នកជួយដាំជួយស្លោជួយស្លុកថែមប្រហុកថែមអំបិលថែមប៊ីចេងទាំងចាស់ទាំងក្មេងជាវិជ្ជាវចៈអ្នកខ្វល់ខ្វាយរត់ទុកបំរើភ្ញៀវបំរើប្រសង់ប្រាថ្នាប្រយោជន៍ណាពរណាចូលសម្រេចយ៉ាងនោះកំបីអខានឡើយអ្នកមានឡងគ្រីស្ទតូយតាលុចស៊ីយានជំនិះជីចំនួនជួនចំណាញ់ដឹកប្រសង់ដឹកយាយតាដឹកបត្រៃបីដកដឹកពុទ្ធបរិស័ទទៅមកក្នុងកម្មវិធីបុណ្យប្រាថ្នាប្រយោជន៍ណាចូលសម្រេចកំបីអខានឡើយអ្នកមកចូលចាប់អ្នកផលសុំ3តលុយ100មរៀលមកកម៉ាសេនអង្គមកចានបាយមួយវែកសណ្ដែកមួយគួស្លាមកចំណិតមកលូមកសន្លឹកទឹកមកតឡោកឆ្នាំមកបរិយទៅផ្ទះវិញបាត់តែក្តីនៅក្នុងទីនេះក្តីប្រាថ្នាប្រយោជន៍ណាពរណាចូលសម្រេចជាប្រជាជននេះតទៅមុខសូមញោមញាតពុទ្ធបរិស័ទទាំងអស់លែងវែងលែងវន់លែងភ័ន្ធលែងច្រឡំកំណាតទៅនរោគប្រែតដេរឆានអសូរកាយអបាយ4នាំខ្លួនមកកើតជាមនុស្សខ្វាក់ខ្វាន់ខ្វង់ថ្លង់កោពីការពរាទៀតឡើយសូមបរតនៈត្រៃបត្រៃ3ដកជាបតិបំភ្លឺផ្លូវញោមញាតពុទ្ធបរិស័ទធ្វើដំណើរដើរតាមស្នាមព្រះជិគុលបាទមានបញ្ញាភ្លឺថ្លារររជាតិដោយសេចក្តីប្រាថ្នាសូមញាតញោមពុទ្ធបរិស័ទទាំងឡាយឆាប់រួចចាក់ទុកភ័យបើមានកូនចៅសត្វកូនល្អប្រកបដោយកលងធម៌បើមានមិត្តភ័ក្តិសត្វមិត្តសពបរោះជួបតែអ្នកល្អជួបតែនឹងព្រះប្រទេសតែនឹងធររហូតតរៀងទៅប្រគុណម្ចាស់ញាតញោមនិមន្តមកអំពីទីចិត្តទីឆ្ងាយរួបរួមទាំងមេក្រូទាំងវីដេអូទាំងកាមេរ៉ាទាំងយាយទាំងតាអ្នករោងអ្នកឡានតូយតាលេកស៊ីយានជំនិះទាំងអស់បើចេះដកថ្លៃឈ្នួលបើចេះចេះចូលប៉ុនខ្លះបធូបថយខ្លះត្រេកអខ្លះក្នុងកម្មវិធីប៉ុនក៏គង់តែបានប៉ុនបានអានិសងកាត់ថ្លៃប៉ាន់ប្រមាណមិនបានទេសត្វតែមានជីដូនជីតាម៉ាកងដូចគ្នាបើអញ្ចឹងសូមមកទឹះចែកចាយផ្សាយជូនទៅដល់ញោមញាតទាំងអស់គ្នាអញ្ចឹងដែរអញ្ចឹងសូមញោមបានសុខបានចម្រើនទាំងអស់គ្នាកុំឲ្យឈឺចង្កេះឈឺជង្គង់ឈឺដៃឈឺជើងដល់ផៃដល់សងលងតាគៀបបោះបំកងពុកអាលោកកៅអាលោកព្រះអីញោមណាចាប់ប្រជិះនេះតទៅមុខឲ្យមានបញ្ញាភ្លឺថ្លារហូតបានធ្វើបន្តទៅទៀតទាំងអស់គ្នាបើការសំដែងថ្លែងបទធម៌ទេសនាមហាថែនិងអនុថែក៏ល្មមនឹងបញ្ចប់ប៉ុណ្ណេះឯងអេ